ការប្រកួតដែលទស្សនិកជនបាទកំពុងទស្សនានេះគឺធ្វើឡើងនៅក្នុងពហុកីឡដ្ឋានជាតិអូឡាំពិកកម្ពុជាបាទក្នុងទីក្រុងភ្នំពេញផ្ទាល់តែម្ដងបាទបាទគេថាថ្ងៃនេះបាទមានប្រិយមិត្តបាទគឺមកទស្សនាច្រើនបាទគឺថាអាចនិយាយបានថាច្រើនជាងប្រកួតទី1ទៅទៀតបាទបាទច្រើនបាទបាទនេះមិនទាន់មកអស់ផងបាទជាដំបូងនេះបាទគឺជាការដង្ហែទង់របស់ FIFA ហើយនឹងការដើរចេញមករបស់កីឡាករទាំងពីរក្រុមបាទគណៈដែរបាទគណៈដែរទង់ជម្រើសជាតិទាំងពីរប្រទេសបាទគឺបានដង្ហែចេញមកហើយបាទនេះគឺជាការប្រកួតលើកទី2របស់ក្រុមជម្រើសជាតិកម្ពុជាក៏ដូចជាការប្រកួតលើកទី2របស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាផងដែរបាទស្របពេលដែលជំនួបលើកទី1គឺក្រុមម្ចាស់ផ្ទះកម្ពុជាទទួលបាន3ពិន្ទុគណៈដែលក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបានត្រឹមតែ1ពិន្ទុប៉ុណ្ណោះក្រោយពីស្មើគ្នាជាមួយនឹងឥណ្ឌូនេស៊ីថ្ងៃនេះសមាជិករបស់ក្រុមកោជំទង់កម្ពុជាបាទគឺមានការផ្លាស់ប្ដូរច្រើនមែនទែននៅក្នុងជម្រើស11នាក់ដំបូងក្រោមការដឹកនាំរបស់លោក Felix Dodal Ladies and gentlemen please stand for the national anthem of Myanmar បាទជាដំបូងនេះគឺជាការគោរពទង់ជាតិរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាAnd now the national anthem of the kingdom of Cambodia សូមអញ្ជើញបាទឥឡូវនេះគឺជាការគោរពជាតិរបស់ក្រុមជំនុំបាទការគ្រប់ភ្លេងជាតិរបស់ក្រុមជម្រើសជាតិកម្ពុជាក៏បានបញ្ចប់បាទការប្រកួតនៅក្នុង Pool B ដែលជាជំនួបលើកទី2រវាងក្រុមទាំងពីរនឹងចាប់ផ្ដើមនៅក្នុងពេលបន្តិចទៀតនេះកម្ពុជាកំពុងតែមានប្រៀបជាងគេនៅក្នុងការប្រកួត Pool B ព្រោះមាន3ពិន្ទុនៅក្នុងដៃបើសិនជាថ្ងៃនេះឈ្នះឬក៏ស្មើនឹងរំពឹងកាន់តែខ្ពស់នៅក្នុងការឡើងទៅជុំបន្ទាប់ដែលអាចជួបជាមួយនឹងក្រុមជម្រើសជាតិថៃឬក៏ក្រុមជម្រើសជាតិវៀតណាមបាទពិតមែនហើយបាទយើងមកមើល11នាក់បាទរបស់ក្រុមកម្ពុជាមានហុលកំហុយបាទអ្នកចាំទីមានសិតបារាំងមានកកដាមេងហួរបាទសាក់រូវីមានសម្បត្តិមានយូសាហ្វីបាទសៀងចន្ទាសូដាវីតប្រធានក្រុមបាទអញ្ចឹងមើលថាឃើញតែមុខថ្មីច្រើនបាទហើយចំណែកឯកីឡាករបំរុងបាទកែវសុកសិលាបាទមានសំណាងមានច័ន្ទសុភ័ក្ររ៉ូសិបវ៉ាហ៊ីតបាទច័ន្ទពូលីនកកដាបាទគឹមហេងធីវ៉ាបាទឆេងមេងបាទជើងសត្វតអ្នកដែលធ្លាប់លេងជើងទី1បាទវគ្គទី1
ហើយខាងមីយ៉ាន់ម៉ាបាទមានឈិតសមីនបាទដែលជាអ្នកចាំទីប្រធានក្រុមបាទមានឈូវីនមានកីឡាករវីនម៉ូមានជីនអុងបាទតឡៃសម្រាប់កីឡាករបំរុងបាទមានដូចជាអាខាបាទសាត់នាងយេណុងបាទមានឈូវេមានអ៊ូណាស៊ូបាទសម្រាប់អញ្ញាកដាលបាទនៅក្នុងការប្រកួតបាទសម្រាប់ជំនួបបាទរវាងក្រុមបាល់ទាត់បាទកម្ពុជាហើយនឹងមីយ៉ាន់ម៉ានៅពេលនេះបាទក៏កំពុងតែដាក់បាល់បាទត្រៀមកែដែរបាទគឺជន់ជិតឡើងបាទលោកភួងសាភួងសនិតបាទសម្រាប់ការប្រកួតក្នុងព្រឹត្តិការណ៍ AFF Under 22 LG Cup ឆ្នាំ2019បាទគឺបណ្ដាប្រទេសដែលបានមកចូលរួមគឺបានបញ្ជូនបាទមន្ត្រីកាត់ក្តីមួយរូបនិងជំនួយការមួយរូបមកធ្វើការដឹកនាំនៅកម្ពុជាបាទលើកលែងតែសង្ហបុរីហើយនឹងទីមួយទេដែលអត់បានបញ្ជូនមកបាទអ្វីមិននេះគឺគ្រូអង្វឹកបាទរបស់ក្រុមមីយ៉ាន់ម៉ាបាទគឺលោកប៉ូប៉ូបាទសញ្ជាតិប៊ុលហ្គារីបាទបាទអញ្ចឹងក្រុមទាំងពីរបានធ្វើដំណើរបាទមកដល់ទីលានវាលស្មៅបាទពណ៌បៃតងចាស់បាទនៅក្នុងគូកីឡាឋានជាតិអូឡ িম্প ិកកម្ពុជាបាទគេថាមិនបាច់ប្រាប់ក៏ប្រិយមិត្តបានដឹងហើយនឹងស្គាល់ពីឯកសណ្ឋានដែរបាទនេះលោក Felix បាទ Agustin Gonzalez Dalmas បាទគឺជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិកម្ពុជាហើយក៏ជាដៃស្ដាំរបស់លោក KE Sake Honda ដែលជាអ្នកចាត់ការផងដែរបាទអញ្ចឹងបាល់ត្រៀមកែចេញពីជើងបាទរបស់ក្រុមបាល់ទាត់មីយ៉ាន់ម៉ាអញ្ញាកដាលបាទត្រៀមផ្លុំកញ្ចែចាប់ផ្ដើមបាទត្រៀមម៉ោងបាទគឺដាក់ timer សិនបាទអញ្ញាកដាលបាទគឺជន់ជុតឡើងបាទគឺលោកភួងសនិតបាទបាទចាប់ផ្ដើមការប្រកួតបាល់កាយចេញពីជើងរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអាយុក្រោម22ឆ្នាំបាទជាការប្រកួតនៅក្នុងពានរង្វាន់ AFF Under 22 LG Cup 2019ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបាទកំពុងតែប្រកួតនៅក្នុងវគ្គចែកពូលនៅក្នុងពូល B បាទជំនួបលើកទី2របស់ក្រុមទាំងពីរបាទនៅក្នុងពូលគឺមីយ៉ាន់ម៉ាជាមួយនឹងកម្ពុជាឯកសណ្ឋានរបស់ក្រុមមីយ៉ាន់ម៉ាបាទគឺពណ៌សក្នុងនាមជាភ្ញៀវឯកសណ្ឋានរបស់ក្រុមជម្រើសជាតិកម្ពុជាបាទគឺពណ៌ខៀវបាទគោព្រៃបាទអញ្ចឹងសូមបញ្ជាក់ឡើងវិញថាការប្រកួតជើងទី1របស់ក្រុមមីយ៉ាន់ម៉ាគឺស្មើគ្នាជាមួយនឹងឥណ្ឌូនេស៊ីមួយទល់មួយបាទជាមួយឥណ្ឌូនេស៊ីខណៈដែលកម្ពុជាក៏សុទ្ធបានមួយគ្រាប់ដែរបាទគឺយកឈ្នះបាទទៅលើក្រុមម៉ាឡេស៊ីកាលពីម្សិលមិញថ្ងៃបាទដែលជាធ្វើជើង free kick ដ៏ល្អរបស់ Seth Rozek បាទគេថាថ្ងៃនេះបាទលោកមនោរមចាប់អារម្មណ៍យ៉ាងគេបាទនេះគឺកីឡាករបាទមេញហួរបាទមេញហួរគឺមកលេងយ៉ាងរំបាទបង់នៅលើក្បាលបាទ style អីពាក់មែន style ទេបាទគឺបង់យើងទេបាទគឺ4ធ្នេបាទនៅថ្ងៃបើកឆាកបាទលេងមិនទាន់បាន10នាទីស្រួលពូលផងបាទមេញហួរក៏របួសត្រូវក្រោចេញប៉ុន្តែយ៉ាងណាក្ដីរបួសនេះគឺមិនបានបាទធ្វើឲ្យមេញហួរខកខាននៅប្រកួតទី2នេះទេបេងហ៊ូតនៅតែទទួលបានការទុកចិត្តពីលោក Felix នៅក្នុងការជាប់ជំរឿស11អ្នកដំបូងដោយចាប់ដៃគូជាមួយនឹងសៀងចន្ទធាបាទដែលជាបាទកីឡាករមកពីសាលាបាល់ទាត់ជាតិបាទទីបាទប្រកួតទី1អត់បានលេងទេប្រកួតទី2គឺជាប់ជំរឿស11អ្នកដំបូងតែម្ដងបាទលីបាល់អូសដោយក្រុមបាល់ទាត់ជំរឿសជាតិកម្ពុជាឆាបបានដោយមានមកអាយ៉ាអត្តយុបាល់អត់បានសម្រេចទេបាទលេខ7បាទគឺកីឡាករសង្កដាបាល់លេខ4អញ្ញាកដាអត់ពីណីទេបើឲ្យលេងបន្តទៀតបាទគឺសាក់រូវីបាទអត់ទាន់បានក្រោកទេអូយបាទយ៉ាងម៉េចទៅហើយបាទសាក់រូវីបាទម៉ាត់សាក់រូវីបាទប្រហែលជាមានបញ្ហាកែងបាទទសៃជើងហ្នឹងបាទបញ្ហាគឺវល់មកជុំបាញ់មិញអូយបាទសាក់រូវីនេះក៏អត់ទាន់បានលេងដែរកាលពីជើងទី1បាទមានបញ្ហារបួសទៀតហើយបាទអូយបាទទំនងបដូរចេញហើយបាទកីឡាករកម្ពុជាបាទលេងមិនទាន់បានប្រមាណផងបាទមានរបួសបាក់ទៅហើយបាទគឺជារឿងមួយដល់គូឲ្យសោកស្ដាយស្របពេលដែលលោក Felix Damas បាទក៏ធ្លាប់បាននិយាយដែរថាគាត់អត់មានបញ្ហារឿងបាទថាការប្រកួតអីទេតែបញ្ហាសំខាន់គឺបញ្ហារបួសកីឡាករកម្ពុជាតែម្ដងកាលពីជំនួបមុនបាទជំនួបលើកទី1គឺយើងលេងបានតែជា10នាទីទេបាទគឺបេងហួរដូរចេញឥឡូវនេះគឺមកប៉ះបាទជាមួយនឹងអូរត់កលាច់ខ្លួនឯងបាទបាទអូយបាទសោកស្ដាយមែនទែនអូយបាទម៉ាត់សារវីបាទគាត់ដួលភ្លាមគាត់លើកដៃទៅក្រុមគ្រូពេទ្យភ្លាមអូបាទពិតជាសោកស្ដាយមែនទែនមកសម្រាប់កីឡាករកម្ពុជាម៉ាត់សារវីខ្សែផ្លាត់កលាក់ជង្គង់ណាមួយហើយបាទទើបមិនអាចឲ្យគេបន្តបានយារាក៏ជូនពពុំប្រុសបាទឆាប់ជាបាទ
ើទៅលម្ួននេះគឺក្រុមក្នុងអញ្ចឹងអាចយូរដែរណាលោកនេះទីបាទជាពិសេសគឺបញ្ហាសរសៃតែម្ដងហើយនឹងកជើងតែម្ដងបាទបាទធ្វើឲ្យលោក Felix Damas បាទគឺកំពុងតែគិតថាដូរឯណាចូលសំខាន់គឺយើងខាតគេថាបើសិនជាដូរចេញមែនណាយើងខាតខាតការដូរបាទខាតការដូរយើងនៅសល់តែ2នាក់ទេហើយថាការប្រកួតគឺ Official វាដូរបានតែ3នាក់ទេបាទហើយណាមួយទៀតបាទគឺយុទ្ធសាស្ត្ររបស់លោក Felix Damas ក៏ត្រូវការផ្លាស់ប្ដូរដែរបាទបាទមុននឹងរើសយក Matsarovi ចូលលេងគឺគាត់មានទំនួលរបស់គាត់ហើយបាទដូច្នេះបើសិនជាដូរកីឡាករផ្សេងចូលគឺនឹងធ្វើការផ្លាស់ប្ដូរទំនួលតាមនឹងទៀតគេអញ្ចឹងយើងនឹងតាមដានដំណើរបន្តទៀតបាត់របស់ក្រុមជម្រើសជាតិកម្ពុជាក្រោយមានបញ្ហារបស់កីឡាករម្នាក់បាទគឺសារូវីឥឡូវនេះគឺដូរប្រាក់ធីវ៉ាចូលតែម្ដងបាទទស្សនវិជ្ជាគឺប្រាក់ធីវ៉ាបាទចូលលេងក្នុងប្រព័ន្ធបំរើបាទកដាលរបស់ក្រុមជម្រើសជាតិកម្ពុជាបាទទស្សនាការប្រកួតជាបន្តបាទទើបតែបាន3នាទីបាទកម្ពុជាដូរម្នាក់យ៉ាងណាក៏កំឡុងពេញដូចគ្នាបាទប្រតិខាតការដូរបាទជាប់នឹងវៀតណាមបាទទស្សនវិជ្ជាបាទគឺងាយស្រួលចំណាំទេឯកសណ្ឋានរបស់ក្រុមទាំងពីរបាទគឺពណ៌សវៀតណាមពណ៌ខៀវបាទគឺកម្ពុជាបាទមើលទៅវៀតណាមបាទឯកសណ្ឋានស៊ីនរបស់គាត់អូរីស៊ីននៅក្នុងទឹកដីគឺពណ៌ក្រហមបាទបាទគណៈតែកម្ពុជាយើងឯកសណ្ឋានបាទឆ្នាំនេះគឺអត់មានពណ៌ក្រហមទេបាទក្នុងដីពណ៌ខៀវក្រៅដីគឺពណ៌សពណ៌សបាទនេះបាទគឺថាគឺមានការ design ឲ្យថ្មីបាទការរចនាឲ្យថ្មីបាទគឺប្លែករដងបាទក្រហមហើយខៀវអាយ៉ាព្រោះមកទីឱកាសរបស់ក្រុមមីយ៉ាន់ម៉ាទាត់បាល់អូយបាទប្រហែលមែនតើប្រព័ន្ធការពារបាទដូចជាថាមិនទាន់ ready បាទចាប់ផ្ដើមដំបូងគឺដូចរឿងលេះលាស់បន្តិចទក់មកជើងស្ដាំថែមទៀតបាទជិះនៅខាងក្រៅបាទគឺកីឡាករលេខ7របស់មីយ៉ាន់ម៉ាបាទគឺម៉ូអុងអស់សម្រាប់បងប្អូនដែលមានលំនៅឋានបាទនៅក្នុងទីក្រុងភ្នំពេញបាទជាពិសេសគឺក្បែរនឹងម្ដុំគេហៅថាអូឡាំពិកគូស័យនេះបាទផ្លិចចូលទស្សនាបាទអាចជាការលើកទឹកចិត្តផ្ទាល់ដល់ពូកីឡាឋានជាតិអូឡាំពិកកម្ពុជាជាការលើកទឹកចិត្តដល់ក្រុមជម្រើសជាតិបាទកម្ពុជាក្រោម22ឆ្នាំបាទនៅក្នុងព្រឹត្តិការណ៍បាទ AFF បាទយុក្រោម22ឆ្នាំនេះបាទឥឡូវនេះឱកាសរបស់មីយ៉ាន់ម៉ាខ្សែការពារកម្ពុជាបាទគឺអាចដណ្ដើមបាល់បានបាទគឺកីឡាករយូសូហ្វីបាទលេខបាល់ជាប់នឹងលេខ7បាទគឺស៊ិនកាកាដាបាទមេហួរបញ្ជូនអត់បានសម្រាប់ទេបាទស្កាត់បាល់បានដោយខាងវៀតណាមតែផុតអត់ទាន់ចេញទេបាទមេហួរយកបាល់បានដួលអញ្ញាកដាផ្លុំកញ្ចែពីនេះបាទមានសិនកកដាមានណារងកកដាបាទណារងកកដាគឺគាត់អត់បានលេងទេបាទនៅក្នុងចំនួននេះបាទលេខ9បាទហើយសិនកកដាលេខ7បាទគឺសុទ្ធតែជា striker បាទបានន័យថាខ្សែប្រយុទ្ធបាទគាត់ថាម្នាក់បាទលេងនៅក្លឹបវិសាខាម្នាក់ទៀតលេងនៅក្លឹបបាក់កសួងកម្ពុជាបាទបាទគេថារបួសមាញ់មិញបាទតាមមើលបងប្អូនក៏បានប្រាប់មកបាទរបួសរបស់ Matsarovi គឺរបួសចាស់គាត់កន្លែងហ្នឹងក៏ធ្លាប់របួសកន្លែងហ្នឹងហើយបាទអញ្ចឹងបាទយ៉ាងណាក៏សូមជូនពរបាទឲ្យឆាប់ជាបាទតែអត់ដល់ទេបាទកីឡាកររបស់ក្រុមកម្ពុជាបាទអ្នកចាំទីរបស់ខាងមីយ៉ាន់ម៉ាបាទអាចលុតចាប់បានពូមែនតែនបាទគឺកីឡាករបាទទីស្តាមីនបាទលើបាល់គ្រប់គ្រងជាបន្តបាទដោយខាងមីយ៉ាន់ម៉ាអាយ៉ាបាទឆាបាល់បានអាយ៉ាក្ដាប់ផ្លុំកញ្ចែពីនេះទៅហើយបាទអាត្មានេះបាទលោកឌីលធីគឺថាម៉ោង6កន្លះបាទគេថានៅកម្ពុជាយើងគេថាស្បៃរាត្រីចាប់ដើមក្រុម10បាទនៅទីក្រុងភ្នំពេញហើយបាទជាផ្សេងពូកលាឋានជាតិអូឡ িম্প ិកកម្ពុជាតែអត់អីទេបាទតសភ្លើងរបស់យើង92គ្រាប់បាទបូករួមទាំងបាទភ្លើងផ្សេងផ្សេងទៀតអមបាទនៅវិមានបាទគឺជាង100គ្រាប់ទៀតដើម្បីបំភ្លឺបាទតារាងបាទហើយណាមួយបាទសម្រាប់ខាងបាទបច្ចេកទេសបាទសម្រាប់ប្រាំងរូបភាពកាមេរ៉ាវិញបាទដោយប្រិយមិត្តបានធ្លាប់ជ្រាបហើយបាទគឺស្ថានីយ៍ទូរទស្សន៍ My TV បាទចំណាយទៅប្រហែល $71,000សហរដ្ឋអាមេរិកបាទដើម្បីបាទនាំយកកាមេរ៉ាថ្មីថ្មីនឹង Zoom ច្បាស់តែម្ដងបាទដើម្បីមកផ្សាយជូនបាទទស្សនិកជនបាទទូទាំងប្រទេសកម្ពុជាទស្សនាមកទៅគឺត្រជាក់ភ្នែកហើយពេញភ្នែកតែម្ដងមានទាំងកាមេរ៉ាហើយបំពាក់ដោយ lens បាទច្បាស់ល្អបាទអូខេអញ្ចឹងឃើញថាកម្ពុជាកំពុងតែសម្រុកល្អមែនទែនបច្ចេកទេសរបស់មេហួរទុកបាល់មួយសៀងចន្ទធាអូសទៅបានសុទ្ធដូចកញ្ញាបញ្ជូនទៅឆ្វេងកាត់មកក្នុងតំបន់គ្រោះថ្នាក់សិនកកដាទុកមួយសិនចិត្តត្រជាក់ល្អមែនទែនញាក់មួយទល់មួយជំរុញខ្សែការពារបញ្ជូនថយក្រោយបន្តិចអូសបាល់អេឡង់ឆ្វេងផ្លោចូលតែត្រង់នេះអ្នកចាំទីចាប់បានបាទទីសាមីនអ្នកចាំទីរបស់មីយ៉ាន់ម៉ាបាទសង្គ្រោះការតែតអុកក្បាលបាទរបស់កីឡាករប្រាក់ជីវ៉ាដែលដូរចូលមុននេះបន្តិច
បាទនេះឱកាសកម្ពុជាមានហើយលោកនីរិទ្ធីបាទទស្សនីយជនគឺយើងទស្សនារូបភាពត្រង់នេះគឺក្រោះចេញពីស្លាប់ឆ្វេងបាទឆ្លងមកដល់អង្គទី2គឺស្លាប់ស្ដាំបាទសិនកកដាគាត់ថាមិនចិត្តក្តៅពេកទេបាទគឺថាមិនឆាវឆៅខ្លងភ្លាមគឺប៉ះសេមកខាងក្រោយបាទអ្នកបញ្ជូននេះបញ្ជូនល្អមែនទែនធ្វើឲ្យប្រតិវ៉ាមានអាកាសតែបញ្ជូនគឺខ្សែកាពីបាទគឺអុកសវណ្ណបាទឃើញថាឥឡូវនេះកម្ពុជាបាទលេងមិនទាន់បាន10នាទីស្រួលមើលផងបាទគឺយើងអាចមានឱកាសបាទតែទៅលើទីរបស់អ្នកចាំទីមីយ៉ាន់ម៉ាមួយដងហើយបាទដូច្នេះមើលទៅបាទការប្រកួតនេះបាទបងថាកម្ពុជានឹងអាចរកបានគ្រាប់បាល់ជាបន្តបន្ទាប់ទៀតបាទក្នុងនាមជាម្ចាស់ផ្ទះហើយណាមួយការប្រកួតនេះគឺពិតជាសំខាន់បើសិនជាកម្ពុជាឈ្នះគឺកម្ពុជានឹងបានកក់ក្អីឡើងទៅជាបន្ទាប់បាទប៉ុន្តែបើស្មើក៏យើងនៅតែអត់បានដែរគឺយើងមានភាគរយខ្ពស់ជាងក្រុមបតីបាទបាទដោយសារតាបាទមីយ៉ាន់ម៉ាបាទបើយើងស្មើជាមួយមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាមាន2បាទឥណ្ឌូនេស៊ីមាន2ហើយយើងមាន4ពិន្ទុបាទឈ្នះយើងនៅអាចអត់បានបាទចុះយ៉ាងណាយើងចាប់មើលដល់ចប់90នាទីសិនបាទខណៈដែលពេលនេះគឺគ្រប់គ្រងបាល់ដោយជំនឿជាតិកម្ពុជាខាងវៀតណាមឆាប់បានបាទតែបញ្ជូនមកល្អប៉ាជីវ៉ាបាទសៀងចន្ទធាទៅមិនទាន់ទេបាទធ្លាយមកដល់អ្នកចាំទីបាទគឺហុលកំហុយហុលកំហុយនឹងអ្នកចាំទីដែលគេថា clean sheet បាទបាទគឺនៅក្នុងពូល B នេះអ្នកចាំទីហុលកំហុយគឺ clean sheet បាទអត់ទាន់មានអ្នកណាសុខស្គាត់ចូលទេខុសពីអ្នកចាំទីម៉ាឡេឥណ្ឌូបាទហើយវៀតណាមនេះចាំដល់ផ្លត់ក្រុមបាល់ហើយបាទអាចនិយាយបានថាមានតែកម្ពុជាមួយទេបាទនៅក្នុងពូល B នេះដែលមិនទាន់របូតគ្រាប់បាល់បាទសូម្បីតែមួយគ្រាប់បាទគិតមកទល់នាទីនេះតែម្ដងបាទអត់ទាន់របូតគ្រាប់បាល់ទេបាទគណៈដែលក្រុមផ្សេងៗគឺរបូតគ្រាប់បាល់អស់ហើយឥឡូវនេះយើងទៅមើលការសម្រុករបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាវិញម្ដងបោះឡើងមកខាងលើតែបាល់ offside បាត់ទៅហើយបាទជាយើងសម្រុកទៅវិញទៅមកដូចគ្នាបាទគណៈដែលខាងមីយ៉ាន់ម៉ាគឺលេងបាល់លឿនលឿនវាយបកលឿនលឿនតែម្ដងបាទតែកម្ពុជាកំពុងតែព្យាយាមបាទរៀបចំប្លង់លេងពីខាងក្រោមដើម្បីរកឱកាសសុទ្ធទៅលើទីរបស់មីយ៉ាន់ម៉ាសាជាថ្មីម្ដងទៀតបាទអញ្ចឹងឃើញថាទាំងមីយ៉ាន់ម៉ាបាទគាត់ទោះបីអត់តតសុទ្ធចំ on target បាទចំគោលដៅតែក៏មានឱកាសបដើទៅក្បែរក្បែរទីខាងកម្ពុជាបាទអញ្ចឹងបាល់គ្រប់គ្រងជាបន្តបាទផ្ដើមចេញពីប្រព័ន្ធការពារទៅសិនបាទថ្ងៃនេះការពាររបស់កម្ពុជាក៏មានច្រើនដែរបាទដូចជាអុកសវណ្ណបាទដូចជាសុផណាត់បាទគាត់បង្ហាញខ្លួនបាទលើកថាជាជម្រើស11អ្នកលើកទី1បាទក្នុងចំនួនព្រឹត្តិការណ៍នេះបាទរួមដោយបាទស៊ឺតបារាំងផងដែរបាទថ្ងៃនេះស៊ឺតបារាំងបាទដែលប្រិយមិត្តថាដាក់ប្រហាសនាមគាត់ថាជាម៉ាសេឡូកម្ពុជាបាទថ្ងៃនេះក៏បានចូលលេងមកផងដែរបាទទាត់មកជឿស្ដាំមួយទំហឹងតែជាបាល់ offside បាទសម្រាប់ខ្សែប្រយុទ្ធខាងវៀតណាមបាទគឺខ្សែប្រយុទ្ធចំណានផងបាទលេខ10គឺនាងតុនបាទបន្ទាប់ពីសុទ្ធហើយបាទក៏ត្រូវបានទទួលការ comment មួយបាទពីលោកអាញាកណាលផុងសេនិតថាខ្លុំកញ្ចែហើយគឺកុំចង់សុទ្ធទៀតបាទបាទព្រោះគាត់ខ្លុំកញ្ចែហើយតែកាឡាក៏គាត់ថាអេសុទ្ធអីស្វមជើងបាទបាទបាទឥឡូវនេះបាទមីយ៉ាន់ម៉ាកំពុងតែសម្រុកបាត់ទាត់បានមកជើងស្ដាំទៀតបាទចេញទៅខាងក្រៅបាទការសម្រុកពេលខ្លះបាទគឺអាចដូចឥណ្ឌូបាទជាមួយនឹងម៉ាឡេមុននេះអញ្ចឹងបាទឥណ្ឌូសម្រុកមែនតើបាទចុងក្រោយអ្នកដែលគ្រាប់បាល់គឺមានស្មើគ្នា2គ្រាប់ម្នាក់ត្រង់នេះបាទលេខ7បាទរបស់ខាងមីយ៉ាន់ម៉ាបាទគាត់សុទ្ធពីចម្ងាយបាទគឺម៉ូអងម៉ូអងនេះបាទគឺគាត់លេងជារ៉ូលខ្សែបំរើប្រយុទ្ធអញ្ចឹងបាល់ល្មមល្មមគឺគាត់សម្រេចចិត្តសុទ្ធបាទជារឿងត្រឹមត្រូវអញ្ញាក្តាប់ផ្លុំកញ្ចែពីនៃបាល់នេះគឺចាប់ហ្វោតបាទទៅលើក្រុមមីយ៉ាន់ម៉ាបាទឲ្យបាល់ free kick long shot បាទរបស់កម្ពុជាបាទបំផ្លោងមួយជើងបាទគឺគៀកនឹងតំបន់គ្រោះថ្នាក់បាត់ដំបូលទូករបស់មីយ៉ាន់ម៉ាមើលទៅកម្ពុជាបាទគឺអត់ទាន់គេថាឡើងសម្រុកឲ្យអស់ពេកទេបាទគឺទុកខ្លះឥឡូវនេះគួលមួយហើយបាទខ្សែកាពីបាទគឺសឹកបារាំងរបស់កម្ពុជាត្រូវរំខានបាទដោយខ្សែកាពីស្លាប់ដូចគ្នារបស់មីយ៉ាន់ម៉ាបាទគឺកីឡាករភូវិនបាទនេះទស្សនារូបភាពបាទគេថាកាក់ដំណើរបាល់នេះបើសិនជាលែងឲ្យសឹកបារាំងទៅបាទគឺមានឱកាសក្រោះបាទតែបើសិនជាកាក់អញ្ចឹងទៅបាទគឺគេថាអាចស្រោចស្រង់ស្ថានភាពបានបាទឥឡូវនេះប្រតិវ៉ាបាទគឺជាអ្នកចាត់ចែងបាល់ free kick ស្របពេលដែលខ្សែការពាររបស់កម្ពុជាបាទក៏បានឡើងទៅបាទ4រូបផងដែរហើយនេះបាទគឺជាកង Ultra Fan របស់កម្ពុជាបាទដែលជាកីឡាករទី12នៅលើទីលានបាទគឺគ្រប់គ្រងគ្រប់ការប្រកួតតែម្ដងបាទកងទ័ពអង្គរឥឡូវនេះឱកាសបាល់ free kick របស់ប្រតិវ៉ា
បាទកំពុងណាសេរេប្លង់ជាមួយមិត្តរួមក្រុមហើយបាទលើកបាទលើកឬក៏សុទ្ធបាទធីវ៉ាកំពុងតែសម្រេចចិត្តហើយបាទតែឡង់ជើងស្ដាំរបស់ប្រតិវ៉ាត្រង់នេះគឺគាត់ចង់សុទ្ធអង្គទី2បាទប៉ុន្តែកម្លាំងជើងគេថា super speed ខ្លាំងពេកបាទអញ្ចឹងក៏ចេញទៅខាងក្រៅបាទធ្វើឲ្យលោក Felix គាត់ថាតម្លាក់ជើងតិចមកអត់បានមកគាត់បាញ់វិញគេគេអញ្ចឹងបើសិនជាលើកឲ្យតែតបាទអាចមានពាក្យរយដែរដែលយើងទស្សនាតិចសិនបាទបាទប៉ុន្តែអាចថានេះគឺជាការរៀបចំរបស់លោក Felix គាត់ថាបានបាទព្រោះការលើកបាល់ free kick ការសុទ្ធគឺសុទ្ធសឹងតែមានការរៀបចំពីក្រុមវឹកជាពិសេសគឺបាល់ជ្រុងតែម្ដងបាទការលេងក្បួន set piece គឺការរៀបចំតែតគឺជាការរៀបចំរបស់គ្រូវឹកបាទពេលខ្លះឃើញថាខ្សែការពារឡើង free kick មិនមែនថាគាត់បន្ទុកចិត្តខ្សែម្ដងទេថាតែខ្សែការពារនឹងគាត់ free kick ល្អ free kick ល្អបាទអញ្ចឹងនេះអាចថាលោក Felix គាត់ច្នៃរៀបចំឥឡូវនេះឱកាសរបស់កម្ពុជាកាត់មកខាងក្នុងម៉េងហួរបញ្ជូនឲ្យសៀងចន្ទធាមិនបានល្អទេថ្ងៃនេះបាទមានឱកាសបាទសម្រុកទៅសម្រុកមកដែរបាទគណៈដល់លោកពពុះបាទកំពុងតែខឹងខ្លាំងបាទជាមួយនឹងកូនក្រុមបាទហើយជំនួយការមកស្រែកប្រាប់ហើយបាទថាជាលោកពពុះយល់គាត់អត់ទាន់ចេះភាសាមីយ៉ាងណាច្បាស់បាទគាត់ចេះតែមួយម៉ាត់ម៉ាត់ម៉ាត់គាត់ហៅកូនក្រុមទៅប្រាប់ហ្នឹងថារបៀបលេងយ៉ាងម៉េចនេះហើយជំនួយការទៅនេះបាទគឺគាត់សញ្ជាតិបុលការីបាទបាទគណៈដល់លោក Felix ដល់គឺសញ្ជាតិអាសង់ទីនបាទប៉ុន្តែគាត់អាចប្រើប្រាស់ភាសាអង់គ្លេសជាមួយនឹងបាទអ្នកចាត់ការនិងគ្រូបង្វឹកជំនួយការរបស់កម្ពុជាបាទគឺមានលោកឈូកពិសិដ្ឋដែលជាបាទអ្នកចាត់ការក្រុមជម្រើសជាតិជាមួយនឹងលោកអង្គកងយនិតដែលជាបាទគ្រូជំនួយបាទអញ្ចឹងវាមានន័យថាគាត់និយាយភាសាអង់គ្លេសទៅបាទគឺគ្រូវឹកហើយអ្នកចាត់ការយើងគាត់ចេះប្រាប់ហើយបាទសូមទៅសារតែម្ដងបាទលោក Felix បាទមានរបួសជើងហើយបាទគឺគាត់ឈរនៅទៅនឹងបាទគាត់អត់ទៅណាទេបាទបាល់នេះបាល់គ្រប់គ្រងបាទដល់ក្រុមមីយ៉ាន់ម៉ាបាទបន្ទាប់ពីគាត់ថាមានជំនួយការស្រែកប្រាប់បាទបាល់របស់វៀតណាមគឺគេព្យាយាមផ្ដោតសំខាន់បាទយកចិត្តទុកដាក់មែនទែនក្នុងការគ្រប់គ្រងប៉ះឲ្យគេថាចំគោលដៅបាទ1 2បានល្អត្រង់ចំណុចនេះបាទបញ្ជូនទៅមុខបន្តិចទៀតប៉ះសេទៅឆ្វេងតែបាល់ផ្លាត់បាទចេញទៅខាងក្រៅប៉ះជើងកីឡាករកម្ពុជាបាទចំណេញបាល់គប់ទូបាទទៅលើក្រុមវៀតណាមបាទសូមបញ្ជាក់ថាពានរង្វាន់នេះបាទគឺធ្វើឡើងជាលើកទី2ហើយបាទគណៈដឹកឆ្នាំ2005បាទគឺគេរៀបចំឡើងម្ដងបាទកាលនោះគឺថៃធ្វើជាម្ចាស់ផ្ទះហើយក៏ខ្លាចជាជើងឯកបាទកម្ពុជាគឺបានត្រឹមតែវះចែកគូតែម្ដងឥឡូវទស្សនាការវិលរបស់ក្រុមជម្រើសជាតិកម្ពុជាបាទសៀងចន្ទធាសៀងចន្ទធាបញ្ជូនបាទខុសច្បាស់បន្តិចបាទជាមួយនឹងមេងហួរបាទសិនកកដាក៏រត់ហែកដែរបាទប៉ុន្តែការបញ្ជូននេះវាខុសសើបាត់ទៅហើយបាទឆ្នាំ2011មានរៀបចំឡើងម្ដងដែរបាទគឺនៅឥណ្ឌូនេស៊ីបាទតែការប្រគួតនេះគឺ cancel បាទដោយសារតែមានបញ្ហាបាទស្ថានភាពមួយចំនួនបាទនៅក្នុងអស្ថិរភាពបាទនៅក្នុងប្រទេសឥណ្ឌូនេស៊ីទៅក៏បាទត្រូវបាន cancel បាទដូច្នេះមានន័យថាការប្រគួតលើកទី1គឺនៅឆ្នាំ2005ថៃជាម្ចាស់ផ្ទះហើយថៃគឺជាបាទជើងឯកហើយ2011បាទឥណ្ឌូនេស៊ីអីយ៉ាកន្លែងនេះដួលពីណៃទេពីណៃហើយបាទជំរឿជាតិកម្ពុជាទទួលបានបាល់ពីណី11ម៉ែត្រ1ហើយបាទក្រោយពីខ្សែការពាររបស់បាទមីយ៉ាន់ម៉ាបាទទៅបុកសិនកាកដាពីខាងក្រោយបាទនេះរូបភាពផ្សាយជាថ្មីកាកដាក៏រត់មកទៅមុខប៉ុន្តែខ្សែការពារអូយបាទគាត់ប៉ះពីខាងក្រោយបាទបច្ចេកទេសប៉ះបច្ចេកទេសបាទកលល្បិចប៉ះកលល្បិចបាទខ្សែការពារក៏ព្យាយាមពាំងបាទប្រើកម្លាំងខ្សែប្រយុទ្ធគឺក៏មានបច្ចេកទេសរបស់គាត់បាទអញ្ចឹងបាល់នេះបាទគឺជាក្រាអំណោយបាទពេលណាំងទីបាទដូច្នេះបាទនេះគឺជាការសុទ្ធបាទរបស់បាទសិនកកដាទៀតបាទគាត់អ្នកដួលហើយគាត់អ្នកសុទ្ធសុទ្ធបាទចាំមើលអូសៀងចន្ទធាទេណាបាទអត់ឯណាវិញដូរវិញហ៎លេខ27បាទគឺសៀងចន្ទធាបាទលេខ17បាទ17បាទសៀងចន្ទធា17បាទចាំមើលបាទកីឡាករណាអ្នកសុទ្ធបាទបាទដូចជាបាទយើងមើលពីចម្រៀងអត់ឃើញលេខតោះឱកាសរបស់កម្ពុជាអូយបាទមិនចូលទេបាទអ្នកចាប់ទីល្អមែនតើបាទកីឡាករធីសមិនអាចសង្គ្រោះបាល់នេះបានបាទលេខ27អ្នកសុទ្ធបាទគឺអុកសវណ្ណអូយបាទស្ដាយមែនតើខ្សែការពារជាអ្នកសុទ្ធបាទខ្សែការពារអុកសវណ្ណបាទសោកស្ដាយមែនតើបាទរូបភាពផ្សាយថ្មីបាទសុរិយជនគាត់ឲ្យភ្នែកទៅខាងឡងបាទហើយគាត់សុទ្ធខាងហ្នឹងសោកស្ដាយមែនបាទលេខចិត្តសាស្ត្រជាមួយនឹងអ្នកចាំទីរបស់មីយ៉ាន់ម៉ាបាទលេខខុសបាទអូយបាទសោកស្ដាយមែនទែនបាទស្ទើរតែមានឱកាសរកទ្រព្យបាល់បើកឆាកបានទៅហើយបាទឥឡូវនេះក៏មានការសម្របសម្រួលបាទមានការទង្គិចគ្នាបន្តិចបាទកកដាជាមួយនឹងខ្សែការពាររបស់មីយ៉ាន់ម៉ាបានកាត់លឿនមួយ
បាទខ្សែការពារលេខ4របស់មីយ៉ាន់ម៉ាបាទហាក់ដូចជាឆេវឆាវបន្តិចគឺវិនម៉ូយ៉ាវបាទរៀងឆេវឆាវបន្តិចកាប៉ិតម៉ាញ់មិញគឺគាត់ទាត់បាល់ទេតែបាល់រត់ទៅផុតក៏មានការតកិច្ចសម្ដីគ្នានេះរូបភាពផ្សាយជាថ្មីអ្នកកាកណាក៏រត់ទៅអត្តបាល់នេះគាត់អូយ៉ាស់បុកមួយហើយនេះគាត់ទាត់បាល់អូយបិះចំបាទទាត់ចំចុងជើងបន្តិចហ៎បាទកាកណាក៏តវ៉ាជាមួយអញ្ញាកណាតែលោកអញ្ញាកណាគឺគាត់ដឹងច្បាស់ក៏រត់មកតែម្ដងបាទឲ្យកាត់លឿនបាទឆាវឆាវបន្តិចបាទសម្រាប់ខ្សែការពាររបស់វៀតណាមបាទបើសិនជាមានកំហុសបាទម្ដងឬក៏ពីរដងទៀតអាចនឹងទទួលបានកាតក្រហមហើយបាទដូច្នេះបាទក្នុងនាមជាខ្សែការពារបាទកុំឆាវឆាវពេកបាទប្រយ័ត្នអាសាបងបាទឥឡូវនេះការប្រកួតបន្តឡើងបាទចូលដល់នាទីទី19ហើយបាទគឺពិតជាសោកស្ដាយមែនបាទមាញ់មិញបាទខ្សែការពារអុកសវណ្ណបាទដែលមកពីក្លឹបវីសាខាបាទគឺជាយាមសុទ្ធដែរបាទប៉ុន្តែសុទ្ធអត់ចូលមាញ់មិញបាទសោកស្ដាយណាស់បាទអឺលោកនេះឆ្លោលហេតុអីជាខ្សែការពាររសុទ្ធបាទដូចខ្ញុំបាទជម្រាបជូនមុនគេមានការរៀបចំបាទគឺជាមានការរៀបចំបាទជុំរបស់លោក Felix មានន័យថានៅក្នុងបញ្ជីឈ្មោះទាំង23នាក់ហ្នឹងគឺលោក Felix ប្រហែលជាគាត់រើសឲ្យអ្នកតាត់ហើយអញ្ចឹងមានតែអុកសវណ្ណទេគឺគាត់តាត់បាល់ពេលនឹងទីច្បាស់ជាងគេបាទអញ្ចឹងទើបលោក Felix ដាក់គាត់ឲ្យគាត់តាត់បាទគឺថាឥឡូវបើយើងឧទាហរណ៍នៅក្នុងក្របខ័ណ្ឌលីកកំពូលអង់គ្លេសបាទខ្ញុំលើកតែមួយឲ្យ Chelsea បាទលោកនរោមដឹងថាអ្នកណាទាត់បាល់ពេលនឹងទីនៅ Chelsea អ្នកណាទាត់បាល់បានច្បាស់ជាងគេបាទកាលពីឆ្នាំមុនពេលនឹងទីណាគេបាទបាទអ្នកចាំទីទីបូកូទ័រអូបាទគឺលោកកុងទេគាត់បានប្រាប់តែម្ដងមកក្រុម Chelsea អ្នកដែលទាត់ពេលនឹងទីច្បាស់ជាងគេគឺកូទ័របាទមិនមែន Hazard មិនមែនបាទមូរ៉ាតាឬក៏មិនមែន Willian ទេបាទគឺបែបនេះអញ្ចឹងបាទប្រហែលជាអុកសវណ្ណគាត់ពេលវឹកហាត់គឺគាត់ទាត់បាល់ពេលនឹងទីច្បាស់ប៉ុន្តែបែរជាគាត់ទាត់មិនច្បាស់វិញពេលប្រកួតផ្លូវការបាទប្រហែលជាមានបញ្ហាអញ្ចឹងក្រោមតិចតួចដែរយ៉ាងណាក៏អត់អីដែរបើនៅសល់ពេលវេលាច្រើនបាទយើងអាចរងចាំក្រុមបាល់បន្តទៀតបាទរបស់ក្រុមជម្រឿនជាតិកម្ពុជាបាទបាទមើលលើទីលានកាយវិការបាទនៃការលេងរបស់ក្រុមទាំងពីរគឺចាប់ផ្ដើមរៀងថាក្រៅកគប់ហើយបាទគឺមានតាក់ទៅអតមកបាទគឺថាកាយវិការរៀងកាយតិចបាទជាពិសេសខាងភូមាបាទគាត់រៀងលេងបើកបាទបាទកន្លែងនេះជាងបាទគឺវាខ្លះបាទគេថាតពុះមិនទៅផ្លូវមិនមកទេបាទលេងកាចរៀងខ្លួនបាទអញ្ចឹងការលេងកាចបាទនឹងមានកាតហើយបាទនៅពេលបន្តទៀតបាទមានន័យថាបាទមានន័យថាគឺក្រុមទាំងពីរចង់ឈ្នះដូចគ្នាទាំងពីរបាទបើថាមិនសូវចង់ឈ្នះទេគឺអត់លេងកាចបែបនេះទេបាទមានន័យថាមីយ៉ាន់ម៉ាគឺប្រកួតនេះគឺគេត្រូវតែឈ្នះអញ្ចឹងចង់ឈ្នះខ្លាំងធ្វើឲ្យបាត់បង់ម្ចាស់ការមួយពេលហើយដូចយើងដឹងហើយជាក់ស្ដែងបាទការប្រកួតនៅលើទីលានគឺតែងតែមានការប៉ះទង្គិចប៉ុន្តែការប៉ះទង្គិចដោយអចេតនាគឺត្រឹមត្រូវប៉ុន្តែការប៉ះទង្គិចដោយចេតនាបាទគឺមិនត្រឹមត្រូវទេបាទដូចថាមេងហួរអញ្ចឹងការប្រកួតបើកឆាកគាត់ទង្គិចជាមួយនឹងខ្សែការពាររបស់ម៉ាឡេស៊ីប៉ុន្តែការទង្គិចនោះគឺអចេតនាបាទមកចេតនាដូចបាញ់មិញពីខ្សែការពារលេខ4របស់មីយ៉ាន់ម៉ាអញ្ចឹងបាទរៀងចេតនាតិចឥឡូវនេះខ្សែការពារកម្ពុជាសឿនបារាំងគាត់ខកទៅផ្ដាច់បាល់យកតែម្ដងបាទអញ្ចឹងបាទអាចនិយាយថាចង់ឈ្នះដូចគ្នាបាទកំហឹងមួយពេលក្នុងទីលានបាទប៉ុន្តែក្នុងនាមជាកីឡាករបាទតំណាងប្រទេសជឿជាក់ថាពួកគាត់បាទទាំងកីឡាករកម្ពុជានិងកីឡាករមីយ៉ាន់ម៉ានឹងអាចគ្រប់គ្រងបានបាទឥឡូវនេះយើងមើលឱកាសបាទជាបន្តរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទត្រៀមបាទគប់បាល់ទូចូលមកខាងក្នុងបាទគប់បាល់ចូលមកខាងក្នុងហើយឱកាសរបស់មីយ៉ាន់ម៉ាហូលកំហុយឡើងមកអីយ៉ាភ្លាត់ស្នៀតឱកាសរបស់មីយ៉ាន់ម៉ាដោះបាល់ចេញពីហូលកំហុយអូយបាទកុំហួយប៊ីភ្លាត់ស្នៀតខ្លួនឯងម៉ាញ់មិញបាទនិយាយគ្នាអត់តាន់ច្បាស់បាទម៉ាញ់មិញបាទដាក់ម៉ូអត់ត្រូវប៉ុន្តែមិនអីទេបាទផ្ទះដៃមួយសិនបាទហុលកុំហួយបាទម៉ាញ់មិញបាទនិយាយគ្នាអាយ៉ាស់តែតបាទអត់យល់ចិត្តគ្នាបាទជាមួយនឹងសិនសុផណាត់បាទហុលកុំហួយបាទអ្នកចាំទីរបស់បង្កេតលើកចូលមកខាងក្នុងបាល់ក៏ចេញទៅខាងក្រៅបាទថ្ងៃនេះបាទឃើញថាសមាជិកក្រុមជម្រើសជាតិបាទឃើញមកពីច្រើនក្លឹបបាទមានបាទភ្នំពេញក្រោនបាទមានវិសាខាបាទមានស្វាយរៀងបាទមានមកពីសាលាបាទទាត់ជាតិបាទទីបាទមានបាទគេថាកីឡាករទួបបាទទួបកំទាន់ចូលដែរបាទពីច្រើនបាទនៅក្នុងទីលាននេះបាទគឺកីឡាកររបស់វិសាខាបាទរបស់ភ្នំពេញក្រោនបាទគេថាបង្ហាញខ្លួនច្រើនបាទនៅលើទីលានឥឡូវនេះឱកាសជាបន្តទៅឲ្យបញ្ជូនមកឡពីសិនសក្តាឱកាសរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាសម្រុកវិញម្ដងទៅហើយបាទតង្កិចជាមួយខ្សែការពារកម្ពុជាទប់បាល់ចុះពីសិនកាកដាកាកដាបញ្ជូនមកល្អមែនទែនបាទពាំងយកបាល់អត់ទេពាំងឲ្យបាល់ចេញទៅខាងក្រៅបាទបាល់ចេញទៅខាងក្រៅតែម្ដងប
បាទមើលទៅថាការប្រកួតកំពុងតែមានកម្ដៅណាបាទថាកម្ដៅអត់ទាន់ស្រកវិញបាទមើលតែកីឡាករទាំងកីឡាករកម្ពុជាយើងហើយនិងកីឡាកររបស់មីយ៉ាន់ម៉ាបាទតែចូលមកខាងក្នុងផ្ដាច់ចោលតែម្ដងល្អមែនទែនបាទពីប្រាក់ធីវ៉ាបាទតែតបាទយ៉ាងមិនចេះបាទលោកពូពូបាទមើលទៅហាក់ដូចជាមិនសប្បាយចិត្តនឹងការលេងបាទឬក៏ការពីនៃទេបាទមើលទៅបាទកាយវិការគាត់ហាក់ដូចជាមិនពេញចិត្តអូបាទប្រហែលជាមិនពេញចិត្តនឹងការពីនៃរបស់បាទលោកអញ្ញាកដាលបាទភុងសនិតបាទផ្ដាច់មួយជើងឡើងមកខាងលើបាទឃ្លៀបាល់ចេញពីខ្សែការពីរបស់មីយ៉ាន់ម៉ាបាទតែតមួយពីសឿនបារាំងបាទបញ្ជូនអីយ៉ាផ្លត់ស្នៀតពីប្រាក់ធីវ៉ាឱកាសរបស់មីយ៉ាន់ម៉ាលើកចូលមកខាងក្នុងប៉ុន្តែហូលកំហួយឡើងមកចាប់បាល់បាទកំហួយកំពុងតែបាទសារ៉េឡង់មើលគ្នាសិនបាទផ្ដាច់បាល់មួយជើងដោយហុលកំហួយបាទអ្នកចាំទីរបស់ក្រុមជម្រើសជាតិកម្ពុជាបាទគេថាកំហួយបាទបង្ហាញខ្លួនបាទនេះគឺជាលើកទី2របស់ខ្លួនហើយដោយឆក់កៅអីបាទពីសិស្សច្បងបាទកៅសុកសិលាបាទដែលជាអ្នកចាំទីដៃទី1របស់វីសាខាបាទថ្ងៃនេះពីប្រកួតហើយឥឡូវនេះលោកហ្វេលិចបាទកំពុងតែលើកដៃឲ្យអុកសវណ្ណបាទលេងឡើងមកខាងលើបន្តិចកុំឲ្យនៅក្រោមពេកបាទផ្ដាច់មួយជើងសិនបាទយូសាហ្វីបាទតាមមិនផុតទេបាល់បោះបានខាងកម្ពុជាបាទឃើញថាបន្ទាប់ពីការសុទ្ធបាល់ពេលនឹងទីមិនបានសម្រេចរបស់បាទអុកសវណ្ណឃើញថាមិនទាន់មានការសុទ្ធទៅលើទីគ្នាដល់ហើយទេរវាងក្រុមទាំងពីរឥឡូវនេះបាទមេហួរបញ្ជូនមកអីយ៉ាប្រវ័នធូសាន់ចាន់ធាបោះមកស្លាប់ខាងឆ្វេងបាទមកដល់ជើងសឿតបារាំងបារាំងបារាំងមួយទល់មួយបារាំងអូផុតឱកាសរបស់កម្ពុជាលើកចូលមកខាងក្នុងអូយបាទកាត់បាល់មកខាងក្នុងល្អមែនទែនប៉ុន្តែនៅមិនផុតពីខ្សែការពាររបស់មីយ៉ាន់ម៉ាឡើយឱកាសបាល់ជ្រុងបានទៅខាងក្រុមជម្រើសជាតិកម្ពុជាបាទដោយអិនសូដាវីតគឺជាអ្នករ៉ាប់រងបាទនេះសឿតបារាំងបាទលេងទាំងឈុតធំក៏បានលេងទាំងឈុតអុយ22ក៏បានអុយ23ក៏បានដែរអញ្ចឹងការប្រកួតបាននៅនាទីទី25បាទកម្ពុជាទទួលបាល់ជ្រុងបាទអេឡង់ជើងស្ដាំបាទត្រៀមផ្លោងចូលម្ដងក្នុងរង្វាន់គ្រោះថ្នាក់បាទត្រៀមទាត់ដោយប្រធានក្រុមបាទគឺអិនសូដាវីតបាទលេខ33កម្ពុជាខ្ពស់មែនតើបាទសុផាណាតត្រៀមតែតបាទក្នុងនេះវិស័យការពារឥឡូវនេះអត់បំផ្លោងទេដាវីតបញ្ជូនខ្លីៗឲ្យមកបារាំងប៉ាសេជបន្តសិនកកដាផ្លោងទុកមួយទាត់ត្រង់នេះឱកាសពេលស្ដាប់មួយទៀត Goal លេខ15របស់កម្ពុជាសុទ្ធបាល់បញ្ចូលទីបានសម្រេចគឺយូសាហ្វីបាទបាទសូហ្វីមែនតែនបាទនេះគឺជាការសហការគ្នាបាទគឺជាការរៀបចំបាទនេះការទាត់បាល់ជ្រុងល្អមែនតែនលើកចូលមកក្នុងពីសិនកាកណាប៉ែងមួយមិនកើតក៏សុទ្ធថែមមួយទៀតបាទពីយឺសាហ្វីសិនសុផាណាតបាទគឺជាអ្នកទាត់ដំបងប៉ុន្តែទាត់មិនបានសម្រេចរហូតដល់តែបាល់ឡងមកដល់យឺសាហ្វីក៏សុទ្ធបញ្ចូលទីបានយ៉ាងល្អអ្នកគាំទ្រកម្ពុជាចាប់ដើមសប្បាយចិត្តហើយបាទថ្ងៃនេះឃើញអ្នកគាំទ្រមកច្រើនមែនតើលោកមនោរម្យនេះបាទឡើងដាក់ចង់ដូចក្រុមជម្រើសជាតិឈុតធំលេងទៅហើយបាទបាទរូបភាពសាច់ថ្មីដែលជាការសុទ្ធបញ្ចូលទីរបស់យឺសាហ្វីធ្វើឲ្យខ្សែការពាររបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាគឺភាំងតែម្ដងបាទមិននឹកស្មានថាកម្ពុជាបាទរៀបចំបាល់ជ្រុងទាត់បែបនេះតទៅសោះឥឡូវនេះឱកាសរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាសម្រុកវិញសុទ្ធថែមមួយទៀតតែឃ្លៀបាល់ចេញបាល់ជាប់ជើងមីយ៉ាន់ម៉ាវាយទុកមួយសិនបញ្ជូនមកខាងក្រោយបាទអត់តន់អស់ហើយឡងហើយអីយ៉ាឆក់បាល់ពីបាមេងហូសុទ្ធពីយ៉ាងណាតែបាល់មិនចំគោលដៅទេបាទអបអសាទរដល់ក្រុមជម្រើសជាតិកម្ពុជាក្នុងការរកគ្រាប់បាល់បានសម្រេចបាទនាំមុខលើមីយ៉ាន់ម៉ាបាទក្នុងការប្រជែងយក6ពិន្ទុបាទនៅក្នុងពូល B អញ្ចឹងបើសិនកម្ពុជាឈ្នះបាន6ពិន្ទុបាទបើសិនស្មារបាន4ពិន្ទុខណៈដែលមីយ៉ាន់ម៉ាក៏ត្រូវការឈ្នះយក3ពិន្ទុបាទដើម្បីទៅសន្សំបន្ថែមផងដែរយ៉ាងណាយើងបាទអបអសាទរគ្រាប់បាល់របស់យូសាហ្វីបាទសុទ្ធឲ្យកម្ពុជានៅក្នុងចំណុចទី2កម្ពុជានៅតែមិនទាន់ប្របូតគ្រាប់បាល់ទេបាទសម្រាប់ទាំងការប្រកួតលើកទី1និងលើកទី2បាទគឺនៅក្លីនស៊ីតបាទរក្សាសម្ញទីមិនឲ្យរង្គើដដែលបាទគ្រប់គ្រងដោយក្រុមកម្ពុជាបាទលេងនៅស្លាប់ខាងឆ្វេងបាទមានសឹកបារាំងមានប្រាក់ជីវ៉ាបាទម្ដងមកកាលមានសៀងចន្ទធាបាទចូលរួមជួយគ្រប់គ្រងបាទបាទនេះគឺធ្លាក់មកដល់ការគ្រប់គ្រងបាទរបស់ក្រុមមីយ៉ាន់ម៉ាឆាបាត់ដោយមេងហួរបាទមានអ្នកជួយបាទទៅពីក្រោយបាទសេជបន្តទៀតមេងហួរបាទបលេងបាល់អូសស្រូទៅតែម្ដងទុកមួយសិនបាទមួយទល់មួយជាមួយខ្សែការពារកាត់បញ្ជូនខ្លីៗសិនកកដាប៉ះសេមកខាងក្រោយបាទឲ្យមកអុកសវណ្ណអុកសវណ្ណបញ្ជូនជាបន្តទៀតបាទឲ្យអិនសូដាវីត
អុកសុវណ្ណផ្ទះបាល់វែងបាទរត់ថយក្រោយរកអ្នកជួយបាទគឺបញ្ជូនផុតទៅឲ្យសុផាណាតសុផាណាតដាច់ឡើងទៅលើអត់មានអ្នកយកទេបាទដាច់ដោះស្រាយស្ថានភាពហ្នឹងមាញ់វិញបាទបើសិនជាទុកបាល់គឺអាចនឹងឆ្លត់ហ្នឹងបាទវិញគួរតែស៊ឺតបារាំងបាទនៅក្បែរសុផាណាតបាទស៊ឺតបារាំងគាត់ទៅជ្រុលពេកបាទអញ្ចឹងក៏អត់មានអ្នករាចាំយកបាទមានតែផ្ដាច់ចោលបាទអត់ផ្ដាច់ចោលទេគឺតោះអស់សុផាណាតទៀតគឺអស់មានអ្នកការពីហើយឥឡូវបាទគុណគាត់ឲ្យកម្ពុជាបន្តបាទគឺបាទមេឃហួរតែផ្លាត់អាយ៉ាយ៉ាទៅប៉ះជាមួយគ្រូអង្វឹកអត់មានជើងតុបទេបាទអីបាទឃើញចឹងហើយបាទប៉ះដួលហើយមកលោកហ្វ្លិចបាទគាត់ខំលោតមកជើងកំពុងតែរបួសផងបាទបុកគាត់ទៀតដាច់ងាដាច់ងាងួនលើហើយបាទតែរាឃើញប្រកួតទី1បាទប្រកួតទី1ពេលតែកម្ពុជាឈ្នះម៉ាឡេបាទបាល់មកដល់គាត់ជើងគាត់ឈឺគាត់យកជើងបែកបាល់ទៀតបាទឥឡូវបាល់គប់ទូបាល់របស់ក្រុមជម្រើសជាតិកម្ពុជាបាទកម្ពុជានិយាយទៅតសើបាទទឹកចិត្ត22បាទលេងដោយគេហៅថាមាន confident បាទទំនុកចិត្តខ្ពស់មែនទែនបាទគឺលេងនេះបាទគឺលេងដើម្បីថាអ្នកគ្រប់គ្រងមែនមែនបាទអ្នកគ្រប់គ្រងថ្ងៃនេះគឺទៅចូលមើលគឺអត់ស្ដាយទឹកចិត្តទេបាទជាពិសេសពួកដូចប្រកួតទី1បាទគេថាតបស្នងនៅអ្នកគ្រប់គ្រងបាទ3ពិន្ទុឈរលេខ1នៅក្នុងពូល B បាទអញ្ចឹងនៅពេលដែលឈ្នះប្រកួតទី1បងប្អូនគាត់ថាឲ្យលេងល្អណាចង់ទៅទស្សនាផ្ទាល់មើលបាទចំនួនអ្នកគ្រប់គ្រងផ្ទាល់ពេលនេះគឺកើនឡើងទៀតហើយបាទបើតាមរបាយការណ៍ដែលខ្ញុំទទួលបានបាទនៅក្នុងការប្រកួតបើកឆាកបាទពេលកម្ពុជាឈ្នះម៉ាឡេ 1-0 ណាអ្នកគ្រប់គ្រងមាន 3875 នាក់ដល់ 3,000 ជាងនាក់ទេបាទប៉ុន្តែថ្ងៃនេះដឹងតែឡើងហើយបាទដោយសារតែយើងមើលកន្លែងមុំកាមេរ៉ាចាប់ធំណាគឺមនុស្សច្រើនជាពិសេសកន្លែងមានដបូលបាទគឺសឹងតែពេញអស់ហើយបាទហើយកន្លែងអត់ដបូលក៏ដូចគ្នាដែរមើលទៅបាទណែនមែនទែនកន្លែងដែលមានបដាគោប្រៃកម្ពុជាបាទគឺច្រើនឥឡូវនេះបាល់គ្រប់គ្រងបាទឲ្យក្រុមវៀតណាមបាទសម្រុកទៅវិញក្រៃលោមានសំណាងបានបំផោសំណាញ់បាទប្លង់មកត្រង់នេះជ្រុលដំណើរទៅហើយបាទបាល់ប្លង់មកអង្គទី2បាទមកដល់ស្លាប់ស្ដាំរបស់កម្ពុជាបាទទុកបានដោយសិនកកដាអាយ៉ាបាសេបានល្អឆាបានដោយភូមិមីយ៉ាន់ម៉ាដាច់ដោយខ្សែការពារកម្ពុជាបាល់ចេញនៅខាងក្រៅបាទគាត់ស្លៀតបាញ់ពីសិនកកដាបាទគាត់ក៏បានលើកដៃសុំទោសមិត្តរួមក្រុមណាបាទបាទមុខទីអញ្ចឹងបាទកុំឲ្យមានកំហុសច្រើនដងតាមពិតបាល់បើសិនជាមុខទីបាទគឺគាត់តែខ្លងចោលផ្ដាច់ចោលបាទបាទឥឡូវនេះបាល់ជ្រុងបាទរបស់ក្រុមមីយ៉ាន់ម៉ាបាទបាទគ្រូមកទាំងសងខាងបាទក្រោកឈរបាទផ្ដោតជាបច្ចេកទេសបាទលេងអត់បំផ្លងទេបាទលេងបាល់រាវវាយកាត់មកល្អមែនទែនតែអត់គេថាអត់ចំត្រាទីតាំងទេយើងខុសទីតាំងតិចអ្នកណាក៏នៅតែជាការគ្រប់គ្រងរបស់ក្រុមមីយ៉ាន់ម៉ាបាទលើកមកទុកមួយបាល់ផ្លងអាយ៉ាជើងត្រៃហោះបាទជាការសង្គ្រោះរបស់ខាងកម្ពុជាទាត់ឆ្វេងត្រង់នេះឱកាសរបស់ក្រុមមីយ៉ាន់ម៉ាទុកបាល់ផ្លាត់ទាត់មកជើងស្ដាំទឹះដោយខ្សែការពារអូយបាទមីយ៉ាន់ម៉ាសម្រុកប៊ីទៅបានដាក់គ្រាប់បាល់ឥឡូវនេះសងមេងហួរបាទបាល់ counter attack ឬក៏យ៉ាងណាបាទសម្រាប់មេងហួរអូបាល់ល្អមែនទែនបច្ចេកទេស NDU skill បញ្ជូនជាលក្ខណៈ dribbling តែអត់បានសម្រេចទេអូយបាទពិតជាល្អមែនទែនតែណាអត់ឆ្ងាយបាទគ្រប់គ្រងដោយក្រុមកម្ពុជាសិនលេងនៅស្លាប់ខាងឆ្វេងបាទ role នេះមានប្រាក់ជីវ៉ាបាទមានសៀនចន្ទាបាល់ជាប់នឹងប្រាក់ជីវ៉ាសៀនចន្ទាទៅកណ្ដាលវិញបាទជាមួយនឹងមេងហួរចាំសុតមានសិទ្ធបារាំងចាំគ្រប់ត្របាទបាល់នេះនេះសិទ្ធបារាំងបញ្ជូនថយក្រោយសិនបាទទៅឲ្យអ្នកចាំទីនៅទៅសើអ្នកចាំទីមិញមិញគាត់ផ្ទះបាល់បានល្អមែនទែនបាទហុលកំហុយនៅតែមិនទាន់មានណាអាចសុទ្ធហុលកំហុយបានបើសិនជារក្សា clean sheet ពេញមក even មិនដឹងល្អយ៉ាងណាទេលោកនេតស៊ីបាទគេថាដៃមាស golden glow បាទគេថាកំហុយបាទគឺបង្ហាញសមត្ថភាពបានយ៉ាងល្អមែនទែនបាទដែលជាហេតុនេះហើយបាទធ្វើឲ្យបាទធ្វើឲ្យគាត់ជាប់ជំរឿនវិញដល់ម៉ោងជាពិសេសកន្លែងម៉ាញ់មិញបាទគឺខាងវិញមកគឺសុទ្ធខ្លាំងមែនទែនម៉ាញ់មិញតែគាត់អាចសង្គ្រោះបាល់បានបាទអ្វីដែលគួរចាប់អារម្មណ៍មួយទៀតបាទយើងឃើញថាមេងហួរបាទគឺបង្ហាញសមត្ថភាពលើបាទតំបន់ប្រយុទ្ធបានល្អមែនទែនបាទដែលជាហេតុធ្វើឲ្យគាត់ជាប់ជំរឿនដល់មួយនេះដំបងសាជាថ្មីម្ដងទៀតបើទោះបីជាមានរបួសក្តីបាទឥឡូវនេះយើងមើលឱកាសជាបន្តបាទយើងមើលទៅហាក់ដូចជាគ្រូង្វឹកបាទរបស់ក្រុមជំរឿនជាតិមីយ៉ាន់ម៉ាបាទគាត់កំពុងតែខឹងសម្បាអំពីលទ្ធផលមួយទៅលងសូននេះបាទក៏ចង់ឲ្យក្រុមរបស់គាត់បាទបានលទ្ធផលល្អជាងនេះមើលទៅបាទការប្រាប់កូនចៅឲ្យលេងបាទគឺឲ្យលេងបោះទៅមុខបាទបញ្ជូនបានល្អបាល់ជាប់ជើងកម្ពុជាវិញម្ដងឱកាសរបស់កម្ពុជា3-6-7បាទបោះមកស្លាប់ខាងឆ្វេងចន្ទធីរត់តែបោះមិនបានល្អទេឥឡូវនេះបាល់បោះវិញមកខាងក្រុមជំរឿនជាតិមីយ៉ាន់ម៉ាបាទគ្រូពូពូវបាទគ្រូជំរឿនជាតិមីយ៉ាន់ម៉ាបាទមើលទៅអត់សប្បាយចិត្តទេមើលកាយវិការគាត់ក៏ប្រាប់ឲ្យកូនក្រុមមកប្រឹងលេងឡើងទៅខាងលើ
បាទជំនួយការគាត់ក៏ដូចគ្នាបាទយ៉ាងប្រាប់ថាអីបោះឡើងមកខាងលើមកឥឡូវនេះបាល់ជាប់ជើងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាកាត់មកខាងក្នុងល្អមែនតើឱកាសរបស់មីយ៉ាន់ម៉ាបញ្ជូនកន្លែងនេះកឹមហួយឡើងមកចាប់ជាប់ទៀតបាទកឹមហួយបាទដឹងខ្សលបាល់របស់កីឡាករមីយ៉ាន់ម៉ាបាទក៏ឡើងមកគប់បាល់មកស្លាប់ខាងស្ដាំបាទនេះគឺជាការសុទ្ធរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាមកជើងឆ្វេងកឹមហួយដល់បាល់ចេញកន្លែងនេះខ្សែប្រយុទ្ធរបស់មីយ៉ាន់ម៉ាទុកបាល់ខុសសុទ្ធតែមួយទៀតទើជាមួយនឹងអុកសវណ្ណបាទបិទចិត្តល្អមែនតើបាទទាំងអ្នកចាំទីទាំងខ្សែការពារសហការគ្នាបានយ៉ាងល្អនៅក្នុងការការពារបាទសំណាញ់ទីរបស់ខ្លួនឯងបាទលេងខ្លីៗពីក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបោះឡាមកខាងលើល្អមែនតើឱកាសរបស់មីយ៉ាន់ម៉ាកាត់មកក្នុងទើខ្សែការពារបាទយឺសាហ្វីដែលជាម្ចាស់គ្រាប់បាល់របស់ក្រុមជម្រើសជាតិកម្ពុជាបាទការពារល្អហើយសុទ្ធក៏ល្អទៀតបាល់បោះមកខាងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអត់បោះភ្លាមភ្លាមទេបាទរងចាំខ្សែការពារខ្លួនបាទពីក្រោមឡើងមកបោះមកលើតែម្ដងបាទត្រៀមគប់បាល់ចូលមកខាងក្នុងបាទបោះបាល់ចូលមកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាហូលកំហួយចេញមកដល់បាល់ចេញមកខាងក្រៅក៏ភ្លៀចេញពីខ្សែការពាររបស់បាទកម្ពុជាបតែបាល់ជាប់ជើងមីយ៉ាន់ម៉ាជាបន្តបាទទប់មួយអស់មកសិនសម្លឹងគ្នាគ្នាលេខបាល់ហោះឡុងមកស្លាប់ខាងស្ដាំតែអត់ចេញដោយសឿតបារាំងបាទបាល់ជាប់ជើងកម្ពុជាមិនទាន់លេងលឿនលឿនទេបោះមកស្លាប់ខាងស្ដាំឲ្យសិនកាកដាមិនប្រើល្បឿនទេបាទបញ្ជូនឡើងមកខាងលើឲ្យបាទមេងហួរធៀងមេងហួរមេងហួរមួយទល់មួយកឹបផុតល្អមែនទេតែទៅមិនផុតទី2ទេបាទបាល់បោះទៅខាងក្រុមជម្រើសជាតិកម្ពុជាបាទទៀមទាការវិន័យអាយ៉ាលេខ4របស់បាទមីយ៉ាន់ម៉ាកាត់លឿងម្ដងហើយបាទតាហ៊ានលេងកាចឬក៏បាទបើហឺនយ៉ាងនឹងតិចទៀតអាចនឹងកាត់ក្រហមបាទមិញខាងលេខ10យើងបាទគឺគាត់បើកបាទបាទមេងហួរគាត់រត់ទៅតែដើមមកតែគាត់បើកបាទបាទដូចជាការផ្លងវិញមិញចំជើងគាត់បាទជើងក្រៅបាទគឺបាល់គប់ទូសបាទឲ្យទៅខាងមីយ៉ាន់ម៉ាវិញបាទបានអញ្ចឹងឃើញថាការប្រកួតបាទទស្សនវិជនរំកិលដល់នាទី35ហើយបាទលទ្ធផលគឺកម្ពុជា1បាទមីយ៉ាន់ម៉ា0នៅសល់តែជាង10នាទីទៀតបាទនឹងបញ្ចប់វគ្គទី1បាទទុកលទ្ធផលនេះបាន1-0 ដដែលគឺថាយើងមានទឹកធ្វើស្រែរវគ្គទី2បាទហើយអ្វីដែលបាទខ្ញុំបាទថាគិតបាទថាមិនខុសពីបាទប្រកួតមុនមុនទេបាទសង្ឃឹមថាវគ្គទី1បាទកម្លាំងយើងនៅបែបនេះហើយចូលមកដល់វគ្គទី2បាទសង្ឃឹមថាក្រុមជម្រើសជាតិកម្ពុជាយើងនឹងរក្សាកម្លាំងបានជាបន្តទៀតបាទបាទកំហុយបាទអត់ទាន់ចាប់បាល់ភ្លាមភ្លាមទេបាទរងចាំខ្សែប្រយុទ្ធរបស់មីយ៉ាន់ម៉ាចូលមកសិនបាទចំណេញពេលវេលាបន្តិចបាទកំហុយបក់ដៃថាឲ្យឡើងលើទៅបាទគាត់ដាច់មួយជើងឡើងមកខាងលើតែម្ដងបាទហុលកំហុយបាទអីយ៉ាបាទតែតខុសកាកដាតែតមួយអត់ឈ្នះទេបាទអត់ឈ្នះខាងមីយ៉ាន់ម៉ាទេបាទកាកដាទប់បាល់បានអស់មួយបាទតែផុតខ្លួនមកទៅហើយបាទមើលទៅខ្សែការពារស្លាបរបស់បាទមានមកបាទលេខ4បាទរៀងលេងកាចបន្តិចបាទប៉ុន្តែនេះអាចថាជាចិត្តសាស្ត្ររបស់គាត់បាទគាត់លេងកាចដើម្បីឲ្យខ្សែប្រយុទ្ធកម្ពុជារៀងឃើញគាត់ខ្លាចបាទអាចយ៉ាងដែរបាទអានេះតែតមកខាងក្នុងបាទពីខាងមានមកតែបាល់ជាប់ជើងសឿតបារាំងបារាំងដាច់មួយជើងឡើងមកលើតែម្ដងបាទតែតមកខាងប្រឆាមួយពីខ្សែការពារមានមកបាទបាល់មកដល់ជើងបាទគំហួរបាទធៀងមេងហួរបាទមេងហួរមេងហួរមួយទៅលមួយជាមួយគាត់បាទបិទអត់ឈ្នះគាត់ទេអាយ៉ាដួលបាទលោកអញ្ញាកណាពីណៃទៀតហើយបាទគឺពីណៃខាងមីយ៉ាន់ម៉ាបាទអូយគ្រូមីយ៉ាន់ម៉ាអត់សុខចិត្តទេបាទលោកពូពូបាទគឺអត់សុខចិត្តទេបាទលោកវេលីសាអ៊ីម៉ាឡូវពូពូបាទសេចក្ដីបុលការីអូពីណៃមិនមានគាត់ខឹងមែនតើបាទខឹងសុខបានមែនតើនេះរូបភាពផ្សាយជាថ្មីបាទកន្លែងដែរបាទតកិច្ចគ្នាជាមួយខ្សែបំបាទខ្សែការពារបាទសូមកយ៉ោបាទសូមកយ៉ោថាអត់បានប៉ះបាទមេងហួរទេបាទលោកអាយ៉ាកណាវិន័យបាទគឺលោកភុងសនិតបាទតែមិញមិញមកឃើញតែប៉ះដែរតែប៉ះបន្តិចបាទអូខេឥឡូវយ៉ាងណាក៏បាទអាញាកណ្ដាលសម្រេចហើយបាទកាត់ក្តីគឺអត់អាចកែប្រែបានទេបាទទស្សនាការប្រកួតបន្តបាទបាល់គ្រប់គ្រងដោយក្រុមមីយ៉ាន់ម៉ាដដែលតសោលេខ10បាទមេងហួរគាត់បច្ចេកទេសគេថាបណ្ដាលបាល់បាទនឹងយ៉ាក់ការប៉ះសេគាត់ល្អបាទគាត់អោសអីហ្នឹងអញ្ចឹងសំជាខ្សែប្រយុទ្ធពាក់លេខ10មែនអញ្ចឹងបាទខាងមីយ៉ាន់ម៉ាគាត់មានឱកាសយូរយូរម្ដងបាទសម្រុកលើកម្ពុជាដែរហើយក៏បាន on target មុននេះទៀតឥឡូវទស្សនាការវិលុកចេញពីស្លាប់ឆ្វេងបាទអោសទៅមុខតិចអោសទៅមុខកឹបមួយផុតដួលអញ្ញាកណ្ដាលអភិន័យឲ្យលេងជាបន្តខ្សែការពាររបស់កម្ពុជាយកបាល់បាទប្រតិវ៉ាទាត់ផ្លងដួលអញ្ញាកណ្ដាលផ្លុំកញ្ចែបាទពីណៃបាទគឺពីណៃខាងក្រុមមីយ៉ាន់ម៉ាអូត្រង់នេះគឺទុចដំណើរទុចជើងបាទទុចជើងរបស់ខ្សែការពារកម្ពុជា
បាទកំហុយបាទគាត់ចូលតតមកអាជាមួយកីឡាកររបស់មីយ៉ាន់ម៉ាដែរកំហុយគាត់ថាលេងមួយមួយទៅមួយមួយទៅនេះកាប៉ិតកន្លែងនេះបាទកំដៅកើននៅពេលដែលកម្ពុជាបាទតាក់ tackle ត្រូវបាល់បាទថាឈូស្លាយត្រូវបាល់ទៅក៏អត់ពីណីខាងមីយ៉ាន់ម៉ាក៏ឈូទៅត្រូវពីណីបាទកន្លែងនេះកាយវិការគឺគេថាកាយវិការដោយចេតនាបាទហើយណាមួយគាត់អត់ព្រមសុំទោសកីឡាកកម្ពុជាគាត់ថានេះហ៎បាទបាទអញ្ចឹងតែក៏បាទមានការអញ្ញាកដាលបាទអញ្ញាកដាលគឺជន់ជិតឡាវបងប្អូនបាទជន់ជិតឡាវគឺលោកភួងសនិតបាទអញ្ចឹងលោកភួងសនិតនេះក៏អាសាមកធ្វើអញ្ញាកដាលបាទនៅការប្រកួតទឹកដីកម្ពុជាដែរបាទអូខេឥឡូវការប្រកួតបាទគឺកាន់តែខ້ອຍទៅហើយបាទវេលាម៉ោងនៅក្នុងវគ្គទី1រំកិលដល់38នាទីហើយបាទកម្ពុជារបស់មកគ្រាប់បាទដោយណាគេមិនចេះលោកឌីរិទ្ធីចាប់ផ្លេចយឺសាហ្វីយឺសាហ្វីបាទលោកនៅរំបាទដាក់អរពេកដាក់មនោចេតនាទស្សនាការប្រកួតចង់ផ្លេចបាទយឺសាហ្វីបាទក្របបាល់យានឹកបាល់ពេងទីដល់អត់ចូលបាទឥឡូវយើងទស្សនាការប្រកួតជាបន្តបាទបាល់ជាប់ជើងមេងហួរអត់ទេខ្សែការពាររបស់មីយ៉ាន់ម៉ាបាទហាក់ដូចជាមិនអោយមេងហួរបដាបាល់មួយទល់មួយលើឆក់បាល់បានពីអុកសវណ្ណទៅមិនផុតបាទទៅមិនផុតចុះមកការពារពីបាទសិនកកណាដែរតែឃ្លៀបាល់ចេញពីខ្សែការពាររបស់មីយ៉ាន់ម៉ាតែតមកខាងលើបាទអូយ៉ាបាទពាំងតែខាងក្រៅអត់ឆ្នាំមីយ៉ាន់ម៉ាទេបាល់ជាប់ជើងមីយ៉ាន់ម៉ាបាល់ជាប់ជើងលើកចូលមកខាងក្នុងតែមកដល់ដៃបាទហុលកំហុយបាទលើកមកដេញលើកមកឲ្យហុលកំហុយអញ្ចឹងបាទគិតមកទល់ពេលនេះបាទកំហុយនៅតែរក្សាសំណាញ់ទីបានដដែលបាទមកប្រកួតឲ្យថាមកប្រកួតចិត្តកលាស់ហើយបាទមិនទាន់មានអ្នកណាសុទ្ធចូលហុលកំហុយទេមកបំផ្លោមមួយជើងឡើងមកខាងលើបាទមកជាប់នៅខាងមីយ៉ាន់ម៉ាប៉ុន្តែកម្ពុជាដដែលបាល់បានវិញបាទសេឡើងត្រង់នេះបាល់ផ្លាត់អីយ៉ាឱកាសរបស់មីយ៉ាន់ម៉ាទុកបញ្ជូនខ្លីៗវាយកាត់ចូលក្នុងរំលងគុណធ្នាក់ទៅលើដំបូលទូតែអាចការពារបានបាទពីខាងកម្ពុជាគាត់បាល់បបុកឥឡូវនេះកម្ពុជាឆាបាល់បានបាទសិនកកដាបញ្ជូនបាល់ផ្លោស្រួលទៅល្អមែនទែនសៀងចន្ទធា1ទល់នឹង2សៀងចន្ទធាសៀងចន្ទធាអ្នកចាំទីអាចជួយបានបាទអូយល្អមែនទែនសៀងចន្ទធាបាល់នេះបើទុកបញ្ជូនចូលតែមានអារម្មណ៍ថាសៀងចន្ទធាគឺគាត់ជាយឹមអោសច្រែក2អ្នករហូតតតបានសុទ្ធតែទើសអ្នកចាំទីបន្តិចបាទគឺកីឡាករបាទធីសាមីនអូយកម្ពុជាលេងល្អមែនតើបាទគឺមួយមួយសឹងតបានគ្រាប់បាល់មិញមិញបាទយើងទស្សនារូបភាពនេះស៊ីនចន្ទាបាទច្រែកអោសច្រែកផុតឲ្យទះសុទ្ធបានមកចុងជើងទៀតតែអ្នកចាំទីធីសាមីននឹងគាត់អាចសង្គ្រោះបាទគេថាផុតខ្សែការពារគឺនៅសល់មនុស្សចុងក្រោយគឺអ្នកចាំទីនឹងហើយបាទតែយ៉ាងណាក៏ប្រសើរបើស៊ឺញ៉ុនធាគាត់ប្រាប់ចែកទេបាល់ល្អបាទគឺបាទចន្ទធាបាទជាយុវជនមកពីសាលាបាល់ទាត់ជាតិបាទីបាទបាទមាញ់មិញប្រសើរគាត់មែនបាទគឺគាត់អស់ដាច់មួយពីរហើយគាត់ទាញបានសុទ្ធទៀតបាទប៉ុន្តែអត់អេឡង់មាញ់មិញសោកស្ដាយមែនទែនមាញ់ហៅថាឆិតឆិតបាទឆិតឆិតហើយបាទប៊ីហៅថាចន្ទធាបាទបើកណែនៃខ្លួនឯងក្នុងទូនជំនឿជាតិបាទបាទឃើញបាទឃើញសាហ្វីសុទ្ធចូលមួយហ៎សុំមួយដែរមើលបាទអូខេឥឡូវយើងដល់វគ្គមីយ៉ាន់ម៉ាម្ដងបាទជូនយើងទៅទៅគេមកឲ្យទៅបាទសម្រុកទៅវិញទៅមកសំខាន់យើងការពារបាទព្យាយាមការពារបាទមេហួរភាសាទៀតដួលអាញាកដាល់ពីណីអាយ៉ាបាទកាយវិការនេះតិចតកាទៅព្រោះថាលេខ15វិញនេះឆ្លប់បានកាត់លឿនមួយអូអត់ទេបាទលេខ4ទេបាទលេខ4ក៏បានកាត់នេះបាទតែឥឡូវលេខ4មកតមកឲ្យបាទបាទដោយសារខ្សែការពាររបស់មីយ៉ាន់ម៉ាមិញគាត់បង្ហាញការប្រកាសមិនសមរម្យលេខ15នេះគឺធ្លាប់បានគេថាបកខកំហុសបានពេលនឹងទីទៅលើកម្ពុជាឥឡូវបានកាត់លឿនមួយបាទគាត់អត់ពេញចិត្តមាញ់មិញនេះបាទនេះរូបភាពសាថ្មីនេះដែលខ្សែបំរើរបស់កម្ពុជាលើកបាល់ឲ្យមេងហួរហើយមេងហួរក៏ទប់ទៅនេះគាត់ទៅចាប់មេងហួររុញរុញមេងហួរក៏លោកអញ្ញាកដាកាត់ពីណីធម្មតាទេបាទប៉ុន្តែគាត់ខឹងនេះគាត់ខឹងក៏រត់ទៅជន់ដីជន់បាល់បាទកន្លែងនេះដែលធ្វើលោកបាទភុងសនិតបាទអត់ទ្រាំមិនបានដកកាតលឿនមួយទុកជាអនុសាវរីយ៍ឲ្យបាទខ្សែការពាររបស់មីយ៉ាន់ម៉ានេះតែម្ដងឥឡូវនេះបាល់ទល់មួយទល់មួយបាទកាក់កដាជាមួយខ្សែការពារមីយ៉ាន់ម៉ាបញ្ជូនមកខ្លះៗដាវីតបោះឲ្យអុកសវណ្ណសុវណ្ណក៏ឃ្លៀមមួយជើងឡើងមកខាងលើតែផ្ដាច់ចេញនឹងខ្សែការពាររបស់មីយ៉ាន់ម៉ាបាទទុកបាល់មិនបានល្អទេបាល់ក៏មកដល់ជើងអ្នកចាំទីហុលកំហុយកំហុយអត់ប្រខប់អីយ៉ាហេទុកវាយកែងបន្លោះជើងមួយទៀតបាទអោសមកសិនចាប់ជាប់បាទបច្ចេកទេសរបស់អ្នកចាំទីគឺចំណេញបាន5វិនាទីបាទនេះគឺជាបច្ចេកទេសរបស់អ្នកចាំទីដល់គាត់ចេះលេងហ៎បាទគាត់ចេះលេងការប្រកួតបាទគាត់ចេះនិយាយបដាបដោយសិនមកបាទបាទហើយក៏មិនខុសច្បាប់ឯណាបាទបច្ចេកទេសរបស់គាត់បាទឥឡូវទស្សនាការប្រកួតជាបន្តបាទឃ្លៀមមួយជើងឡើងមកខាងលើពីខ្សែការពាររបស់មីយ៉ាន់ម៉ាបាទប៉ុន្តែបាល់ចេញទៅខាងក្រៅ
បាទនៅសល់ពី3នាទីទៀតបាទនឹងបញ្ចប់វគ្គទី1ហើយបាទនេះទាំងទស្សនវិជ្ជាបាទខាង fan fan កម្ពុជាបាទគឺគាត់ចូលស្នើច្រើនបាទគឺថាវត្តមានរបស់បងប្អូនបាទគឺជាគេថាវត្តមានដ៏មានតម្លៃបាទក្នុងការចូលរួមលើកស្ទួយបាទផ្សាយកីឡាបាល់ទាត់ខ្មែរបាទជាពិសេសគឺជំរុញទឹកចិត្តឲ្យកីឡាករបាទប្រឹងលេងដើម្បីយកឈ្នះបាទទោះបីជាអត់បានទៅចូលរួមទស្សនាផ្ទាល់បាទលោកនីធីក៏ទស្សនាតាមការ live បាទពី CBS បាទដែលយើងមាន live តាម Facebook ផងយើង live តាមកញ្ចក់ទូរទស្សន៍ផងបាទដើម្បីគេថាលើកស្ទួយបាទបាល់ទាត់កម្ពុជាឲ្យបានរីកចម្រើនបាទរីកចម្រើនអូខេចូលទស្សនាបាល់សម្រុករបស់ក្រុមកម្ពុជាបាទស្លាប់ឆ្វេងបាទមានសិទ្ធបារាំងបញ្ជូនថយក្រោយត្រង់នេះកាត់បន្តទៀតទៅឲ្យអុកសវណ្ណបាទម្ចាស់ពេលនឹងទីបាទការពីវគ្គទី1ដើមវគ្គទី1មិញបាទតែអត់បានគ្រាប់បាល់បាទទាត់បាល់ឡើងទៅខាងលើបំផ្លងបាល់ស្រູ້តែខ្សែការពារបាទរបស់មីយ៉ាន់ម៉ាបាទជាអ្នកទទួលបានបាទសេមកកណ្ដាលបាទទម្លាក់ខ្លីបាទមីយ៉ាន់ម៉ាលេងនៅក្នុងរាទម្រងមួយចង់សម្រុកប៉ុន្តែរឿងស្ទាក់ស្ទើរបន្តិចបាទប្រាក់ធីវ៉ាបាទប្រាក់ធីវ៉ាមើលសឺតបារាំងរត់ហែកបាទប្រាក់ធីវ៉ាបញ្ជូនឲ្យមេងហួរប្រាក់ធីវ៉ាឆាប់មេងហួរយកបាល់ទៅសុទ្ធអូទើសខ្សែការពារអញ្ញាកដាលអត់ពីនៃទេឲ្យលេងជាបន្តបាទមេងហួរអុកបាល់ចូលឡើងកាត់មកកដាលអត់តាន់ទេបាល់ចេញក្រៅបានបាល់ជ្រុងបាទសម្រាប់ក្រុមកម្ពុជាបាទគ្រូបង្វឹកលោកពូពូបាទជួយជិះបូគ្រីរបស់ក្រុមមីយ៉ាន់ម៉ាគាត់នឹងឆាវឆាវបាទអរងគាត់រឿងមួយមកតិចអូបាទមើលករបស់បាទមិញហួរមានឈៀងបាទខ្សែខ្វាច់បាទគឺតកិច្ចគ្នាបាទតកិច្ចគ្នាជាមួយខ្សែការពារឥឡូវនេះទស្សនាបាល់ជ្រុងបាទរបស់ក្រុមជម្រើសជាតិកម្ពុជាបន្តិចសិនអញ្ញាកណ្ដាលក៏ហៅកីឡាករ2នាក់បាទមកប្រមានបាទគឺមានលេខ4បាទរបស់ក្រុមមីយ៉ាន់ម៉ាគឺមកខៅបាទហើយនឹងមកចៅស៊ីកាន់ធាបាទស៊ីកាន់ធាបាទឥឡូវនេះឱកាសបាល់ជូនរបស់ក្រុមជម្រើសជាតិកម្ពុជាបាទតើលើកមកខាងក្នុងឬក៏លេងដូចមុននេះបន្តិចបាទបាទរងចាំមើលទាំងអស់គ្នាបាទដាវីតបាទលើកដៃមានន័យថាលើកចូលមកខាងក្នុងហើយលើកចូលមកខាងក្នុងឱកាសរបស់កម្ពុជាតែតែតចេញដោយខ្សែការពារមានអីចាឃ្លៀបាល់ខុសអូលើដល់សឿបរាំងទៀតបាទចែកទេបាទឱកាសរបស់មានម៉ាទៅហើយឱកាសចង់មករបស់មានម៉ាលើកចូលមកខាងក្នុងកំហួយតាន់ទេតាន់បាទហូលកំហួយឡើងមកតាន់ហើយបាទក៏បាទមានការថែម៉ោងបាទ1នាទីបាទថែម៉ោង1នាទីនៅក្នុងវគ្គទី1បាទអញ្ចឹងគឺថាពេលវេលាបាទគឺកាន់តែខ ாய் ទៅខ ாய் ទៅហើយបាទឈានចូលដល់ម៉ោងបន្ថែមបាទគឺក្របបាល់បាទកម្ពុជាកំពុងតែនាំមុខមកក្របបាទដែលជាការសុទ្ធបញ្ចូលទីរបស់ខ្សែការពារបាទយូសាហ្វីឥឡូវនេះបានបាល់ហ្វ្រីគីកទៅខាងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទលេងបាល់បោះស្លាប់ខាងស្ដាំបាទលើកចូលមកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាតែតែតចេញនឹងខ្សែការពាររបស់ក្រុមជម្រើសជាតិកម្ពុជាបាទអស់ជាបន្តឱកាសចង់មកប៉ុន្តែមិនអាចទៅលួចសំណាញ់ទីបានទេបាល់នៅបន្តជាប់ជើងមីយ៉ាន់ម៉ាបាទទប់ខ្លីបាទបញ្ជូនសិនបាទព្យាយាមរកគ្រាប់បាល់ដែរបាទប៉ុន្តែមិនទាន់អាចមានឱកាសរកគ្រាប់បាល់ទេបាទទៅលើក្រុមជម្រើសជាតិកម្ពុជាបាទសម្រាប់មីយ៉ាន់ម៉ាបាទព្យាយាមលេងពីឆ្វេងទៅស្ដាំបាទបោះបាល់ចូលមកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាបាទចាប់ជាប់ដោយអ្នកចាំទីហុលកំហុយបាទហើយលោកអញ្ញាកណាលក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតតែម្ដងបាទនៅក្នុងវគ្គទី1នេះគឺពិតជាស្វិតស្វាញមែនទែនរវាងក្រុមជម្រើសជាតិកម្ពុជានិងមីយ៉ាន់ម៉ាចប់45នាទីដំបូងនៅក្នុងវគ្គទី1គឺកម្ពុជា1មីយ៉ាន់ម៉ា0បាទគឺដោយគេថាមានសង្ឃឹមបាទក្នុងការស្វែងរក3ពិន្ទុបាទសម្រាប់ក្រុមជម្រើសជាតិកម្ពុជាអញ្ចឹងយ៉ាងណានេះគ្រាន់តែជាដំណើរការប្រកួតបាទបណ្ដោះអាសន្នប៉ុណ្ណោះបាទនៅក្នុងការប្រកួតលើកទី2បាទដែលកម្ពុជាប៉ះជាមួយនឹងមីយ៉ាន់ម៉ាបាទដើម្បីស្វែងរក3ពិន្ទុបន្តទៀតបាទដើម្បីសន្សំនៅក្នុងពូល B ហើយអាចមានលទ្ធភាពឆ្លងទៅវគ្គបន្តទៀតអញ្ចឹង1ទៅ0មួយគ្រាប់បាទគឺរកបានដោយកីឡាករយូសាហ្វីបាទយើងគួរណាតែរកបាន2គ្រាប់តាមរយៈការទាត់បាល់ពីនាងទី1ទៀតប៉ុន្តែយើងសោកស្ដាយដែរដែលកីឡាករអុកសវណ្ណបាទក្នុងនាមខ្សែការពារបាទត្រូវអ្នកចាំទីបាទ
ត្រង់នេះហើយបាទដែលជាឱកាសគ្រាប់បាល់របស់ក្រុមកម្ពុជាដោយយូសូហ្វីបាទទាត់បាល់ផុតដៃនៅចាំទីបាទបញ្ចូលទីបានសម្រេចបានមួយគ្រាប់បាទឲ្យក្រុមជម្រើសជាតិកម្ពុជាបាទនេះយូសូហ្វីបាទបាទខ្សែការពារបាទមានន័យថាកម្ពុជាបាទពីរប្រកួតទេបាទមកប្រកួតកន្លះក៏ថាកន្លះចុះបាទសុទ្ធសឹងតែខ្សែការពារជាអ្នកសុទ្ធបញ្ចូលទីទាំងអស់បាទប្រកួតទី1បាទសាទូស៊ីបបាទប្រកួតទី2នេះបាទវគ្គទី1គឺយូសូហ្វីយូសូហ្វីបាទត្រង់នេះប៊ីសទៅនឹងបានគ្រាប់បាល់ដែរនេះបើស្នេទុបជាប់ក៏លែងគាត់ទុបជាប់គឺអស់ហ្គោលបាត់ហើយបាទគាត់អាចសុទ្ធបានតែទៅពេលគាត់ទុតផ្្លាត់ទៅក៏បាល់លៀងឆ្ងាយទៅអ្នកចាំទីគាត់អាចមកទីតាំងរបស់គាត់វិញបានហើយសំខាន់បាទគឺខ្សែការពារបិទចិត្តទៀតបាទអ៊ំសុវណ្ណណាបាទនៅពេលដែលគាត់ខុសបាល់ខូចបាល់ហើយក៏គាត់អាចការពារហើយនេះកន្លែងនៅកម្ពុជារំពឹងថារកគ្រាប់ទី2បានអាចជាការញាក់ផុតរបស់សៀងចាំទីបាទផុត1 2ហើយតែអត់ផុតអ្នកចាំទីសរសើរអ្នកចាំទីរបស់មីយ៉ាន់ម៉ាមែនទែនបាទគឺគាត់ខ្ពស់ហើយគាត់ចាំទីបានល្អមែនទែនបាទហើយមីយ៉ាន់ម៉ាក៏មានឱកាសជាបន្តមកដែរបាទប៉ុន្តែឱកាសនេះគឺបាទមិនមែនឱកាសដ៏ស្រួចស្រាលអីទេបាទដូច្នេះចប់ការប្រកួតវគ្គទី1បាទលទ្ធផលគឺកម្ពុជាបាទនាំមុខទៅលើក្រុមជម្រើសជាតិមីយ៉ាន់ម៉ាដែលលទ្ធផលបាទ 1-0 បណ្ដោះអាសន្នបាទទស្សនវិជ្ជាជាទីមេត្រីបាទយើងនៅសល់ការប្រកួតបាននៅក្នុងវគ្គទី2បាទ45នាទីបន្តទៀតដើម្បីដឹងថាតើប្រកួតលើកទី2នេះកម្ពុជាបាន3ពិន្ទុឬក៏យ៉ាងណាបាទយើងនឹងតាមដាននៅពេលបន្តិចទៀតតែពេលនេះបាទកម្មវិធីសុំពេលវេលាសម្រាប់បន្តិចសិន
what the fun ថ្ងៃនេះញ៉ាំអីទៅណោះត្រូវតរត់ទេរត់ឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រត់ឌីថែមក្តីស្រឡាញ់ក្នុងគ្រួសាររត់ឌីរត់ឌីអាស៊ីណូម៉ូតូភារយាថ្មីជាទឹកក្រូចអាយទឹកផ្លែឈើជូរនិងទឹកប្រសិទ្ធកម្ពុជាសម្រាប់អាភិវិពីនឹងទទួលបានសញ្ញាឆ្នោតសងសម្ណាងភ្លាមភ្លាមប្រាក់សន្សំចំនួន1000ដុល្លារម៉ាស៊ីនបោកអាវម៉ាស៊ីនត្រជាក់និងទូរទស្សន៍រាប់ពាន់រង្វាន់ដែលស្របជាទឹកប្រាក់ចំនួន1លានដុល្លាររង្វាន់មានចែកជូនជារៀងរាល់ខែទឹកក្រូចអាយធ្វើឲ្យអាភិវិពីរបស់អ្នកកាន់តែរីករាយហើយអាភិវិពីរីករាយ What the funដោយមិច Super Gold លេខ3មានប្រភពឧបទេសផ្ដាច់មុខជាអន្តរជាតិជួយត្រួតត្រងប្រព័ន្ធការពាររាងកាយ DHA ជួយដល់ការអភិវឌ្ឍខួរក្បាល Calcium ជួយឲ្យឆ្អឹងនិងធ្មេញរឹងមាំដោយមិច Super Gold លេខ3ជួយសាងមូលដ្ឋានគ្រឹះដើម្បីអនាគតរបស់កូនអ្នកពិសារភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសារវឹកពិសារភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់1000ដុល្លារឈ្នះទឹកប្រាក់10000ដុល្លារលុយឈ្នះភេសជ្ជៈពេលកំឡុងវឹកជាច្រើនកំប៉ុងរង្វាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសារកាន់តែច្រើនឈ្នះកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងវឹកសម្រាប់គ្រប់ការងារអាជីពយើងតម្រូវឲ្យយើងផ្ដោតអារម្មណ៍យើងទទួលស្នាទាំងអស់គ្នាបាទការប្រកួតវគ្គទី2បាល់កាយចេញពីជើងបាទរបស់ក្រុមជម្រើសជាតិកម្ពុជា
បាទទៅតែជាងបាន30នាទីប៉ុណ្ណោះបាទអត់មានក្របសុទ្ធបញ្ចូលទីតាមទេបាទអញ្ចឹងចំនួនវគ្គទី2បាទគឺចាប់ដើមហើយបាទនៅក្នុងពហុកីឡាដ្ឋានជាតិអូឡ িম্প ិកកម្ពុជាបាទមានផ្សាយផ្ទាល់បាទតាមរយៈកញ្ចក់ទូរទស្សន៍ My TV បាទហើយទស្សនិកជនដែលអត់បាននៅផ្ទះមើលទូរទស្សន៍អាចបើកទូរស័ព្ទបាទមើលតាមរយៈ Facebook បានដែលយើងមានផ្សាយតាម Facebook ដែរបាទអញ្ចឹងលទ្ធផលបណ្ដោះអាសន្នបាទគឺកម្ពុជាបាទកម្ពុជាយើងនឹងបាទ1ហើយវៀតណាម0បាទដោយក្របបាល់សុភចោទីរបស់កីឡាករយូសូហ្វីបាទបាទគេថានៅវគ្គទី2នេះគឺមិនមានការផ្លាស់ប្ដូរសមាជិកកីឡាករបាទទាំង2ក្រុមទេបាទគឺថាទុករក្សាកម្លាំង11នាក់ដំបូងដដែលបាទអត់តែកម្ពុជាទេបាទគឺដូចដំបូងគេគឺប្រាក់ធីវ៉ាចំនួនម៉ាត់ហ្សារវីដែលមានបញ្ហារបួសបាទសរសៃជើងស្ដាំរបស់ខ្លួនបាទដូច្នេះបាទនៅក្នុងវគ្គទី2បាទនឹងមានការប្រកួតបាទនឹងមានថាការផ្លាស់ប្ដូរជាបន្តបន្ទាប់ទៀតបាទនៅពេលដែលគ្រូវឹកឃើញថាកន្លែងណាខ្វះខាតកន្លែងណាត្រូវបន្ថែមគឺនឹងមានការផ្លាស់ប្ដូរជាបន្តបន្ទាប់ទៀតមកទស្សនាកញ្ចក់ទីមន្ត្រីបាទយើងទស្សនាការប្រកួតនៅក្នុងវគ្គទី2ជាបន្តតុប1បញ្ជូនមកខាងក្រោយបាទពីខ្សែការពាររបស់មីយ៉ាន់ម៉ាបាទបោះឡើងមកខាងលើឱកាសរបស់មីយ៉ាន់ម៉ារត់ទៅមួយទល់នឹងមួយអត់ទាន់ទេបាទធីវ៉ារត់លឿនជាងបាទធីវ៉ាក៏ផ្ដាច់មួយជើងឡើងមកខាងលើបាទរត់ដេញពីកីឡាកររបស់កម្ពុជាអីយ៉ាលោក Felix Dalmas បាទចូលក្នុងតំបន់ថាឆ្លាញបាទប៊ីថានឹងគេប៉ះពីរដងហើយឥឡូវនេះឱកាសរបស់មីយ៉ាន់ម៉ាកឹបមួយតែមិនផុតទេបាទខ្សែការពាររបស់កម្ពុជាបាទគឺបិទបានល្អមែនទែនឥឡូវផ្ដាច់បាល់មួយជើងឡើងមកខាងលើឲ្យខៀងមេងហួរមេងហួរកាត់មកស្លាប់ខាងឆ្វេងបាទបាល់លឿនបន្តិចបាទកាសបាល់បោះរបស់ក្រុមជម្រើសជាតិមីយ៉ាន់ណាបាទគប់បាល់ឡើងមកខាងលើបាទតែតមកខាងក្រោយមួយបាទបោះមកស្លាប់ខាងឆ្វេងបាទនេះខៀងមេងហួរបាទដែលរងរបួសការពីប្រកួតទី1បាទបោះឡើងមកខាងលើខ្លីៗបាទព្យាយាមលេងបាទសម្រុកបាទมันបង្ខំទេបាទសម្រាប់កម្ពុជាបាទលេង1-1-1-1ឥឡូវនេះឱកាសបាល់បោះរបស់កម្ពុជាបាទសឿនបារាំងបាទបារាំងគប់បាល់ឡើងមកខាងលើឱកាសរបស់កម្ពុជាសម្រុករកគ្រាប់ទី2បាទសិនកាកដាបាទបដូរមកលេងស្លាប់ខាងស្ដាំវិញបាទកាកដាកឹបផុតមួយល្អមែនទែនកាកដាបោះមកស្លាប់ខាងជួយឲ្យប្រាក់ធីវ៉ាធីវ៉ាបញ្ជូនមកកាកដាកាកដាអូសបាល់បានល្អមែនទែនសិនកាកដាកាត់មកខាងក្នុងតែមិនផុតពីខ្សែការពាររបស់មីយ៉ាន់ម៉ាបាល់ជាប់ជើងសឿនបារាំងបាទប៉ុន្តែផ្លាត់បាត់ទៅហើយពាំងយកបាល់ជីមកខាងក្រៅពីខ្សែការពាររបស់មីយ៉ាន់ម៉ាបាទនៅក្នុងវគ្គទី2នេះបាទគិតថានឹងកាន់តែស្វិតស្វាញជាងវគ្គទី1បាទព្រោះអីអត់មានវគ្គទី3ជាបន្តទៀតទេបាទបើចប់វគ្គទី2នេះបាទលទ្ធផល1ទល់នឹង0គឺកម្ពុជានឹងកក់កៅអីទៅជុំបន្ទាប់ហើយបាទដោយរងចាំជួបជាមួយបាទថៃឬក៏វៀតណាមបានអញ្ចឹងនៅក្នុងពូល A បាទដូចបានជម្រាបជូនបងប្អូនបាទរឿយរឿយបាទទីថៃវៀតណាមឡើងហើយឥឡូវទស្សនាការវិលរបស់ក្រុមជម្រើសជាតិកម្ពុជាបាល់នេះអត់ offside ទេបាទមេងហួរលេខ10របស់កម្ពុជាកាត់ខ្លីៗទើខ្សែការពារបាទបាល់នេះគឺមិនបានសម្រេចទេបាទមេងហួរបាល់ស្រួលអត់ offside បាទរត់ទៅតែម្នាក់ឯងប៉ុន្តែយ៉ាងណាក៏ការបញ្ជូនបាទបែរជាបោះមិនចេញទៅវិញសោកស្ដាយបាទបាល់នេះឱកាសបាល់ជ្រុងសាជាថ្មីរបស់កម្ពុជាហើយក៏ជាបាល់ជ្រុងបាទលើកទី1នៅក្នុងវគ្គទី2ផងដែរបាទចាំមើលថាតើបាទកម្ពុជាអាចឆក់ឱកាសបាទយកបាល់ជ្រុងនេះរកគ្រាប់បាល់ទី2បានឬយ៉ាងណាបាទអិនសូដាវីតគឺជាអ្នករាប់រងបាល់ខនដដែលបាទអិនសូដាវីតបាទប្រធានក្រុមបាទអេឡង់ជើងស្ដាំខ្លងចូលរំបានគ្រោះថ្នាក់ដែតដោយខ្សែការពារបាទរបស់មីយ៉ាន់ម៉ាទៅណាមិនទាន់ឆ្ងាយនៅតែជាឱកាសរបស់ក្រុមកម្ពុជាផ្លងទៅម្សាទៀតទៅដល់អង្គទី2តែទម្លាក់ទាត់មួយទៀតចូលទីបាត់ទៅហើយ Goal 2-0 ដោយខ្សែការពារស៊ិនសុផាណាតអាចទាត់បាល់បញ្ចូលទីក្របទី2ឲ្យគោប្រៃកម្ពុជានាំមុខបាត់លឺមីយ៉ាន់ម៉ានៅលទ្ធផល 2-0សិនសុផាណាតល្អមែនទែនការតែទម្លាក់មកត្រង់នេះសុផាណាតយកជើងវែងរបស់ខ្លួនទាត់បាល់បញ្ចូលទីបានសម្រេចក្នុងនាមជាខ្សែការពារបាទអស្ចារ្យអបអសាទរក្រុមបាល់ទាត់ជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាសុទ្ធបាន2-0ទៅលើមីយ៉ាន់ម៉ានៅក្នុងការប្រកួតបាទជំនួបលើកទី2ក្នុងពូល B ដើម្បីស្វែងរក3ពិន្ទុជាការតែទម្លាក់មកបាទរបស់កីឡាករយូសូហ្វីសុទ្ធមួយអាស៊ីមួយបាទល្អណាស់
សុផានាតនេះហើយបាទសុផានាត2គ្រាប់បាទកម្ពុជានាំមុខលើមីយ៉ាន់ម៉ាសង្ឃឹមច្រើនក្នុងការរក3បន្ទុបាទនៅក្នុងជំនួបលើកទី2បាទចូលរួមត្រេកអរបាទជាមួយនឹងប្រជាជនកម្ពុជាទាំងអស់បាទដែលកំពុងតែទស្សនាបាទផ្ទាល់ជាពិសេសគឺទស្សនាតាមរយៈការផ្សាយផ្ទាល់បាទពីស្ថាប័ន CVS បាទលើកញ្ចក់ទូរទស្សន៍ MyTV ទាំងអស់បាទសូមជាស្រែកហោឲ្យកម្ពុជាខ្លាំងខ្លាំងមួយបាទបាទ 2-0 គឺជាទុនមួយដ៏សំខាន់ក្នុងការឆ្លងទៅវគ្គបន្តបាទគេហៅថាវគ្គខ្វែងបាទដែលមានថៃនិងវៀតណាមនៅក្នុងពូល A ចាំរួចជាស្រេចហើយកម្ពុជាក៏មានសង្ឃឹមច្រើនអស់ចាបាទយើងនឹងទស្សនាការប្រកួតជាបន្តបាល់នេះគឺសម្រុកវិញដោយក្រុមមីយ៉ាន់ម៉ាអូបាល់ដាច់ខ្សែការពារទាត់បាល់មួយជើងនេះបាទមិនតាន់ទៅណាឆ្ងាយទេលេខ18បាទទាញបាល់ផុតល្អមែនទែនបាទប្រាក់ជីវ៉ាទាញផុតមួយទៀតផុតទី3អត់ផុតទេបាទប៉ះគ្នាត្រង់នេះដួលរបួសទាំងពីរបាល់ចំណេញរបស់មីយ៉ាន់ម៉ាអូសទៅមុខអូសទៅមុខទៀតទាត់ស្ដាំពីចម្ងាយបាល់ចេញពីខាងក្រៅតែមានកីឡាកររបួស2នាក់បាទនៅខាងក្រោមទីមិញមិញបាទប្រាក់ធីវ៉ាបាទនឹងលេខ6បាទរបស់មីយ៉ាន់ម៉ាបាទគឺកីឡាករបាទទីកសូបាទទើបតែលេងបានជាង5នាទីបាទគឺសុផានាតបាទអាចរកប្របបាល់បានល្អមែនទែនបាទខ្សែការពីរូបនេះសុផានាតបាទវ័យ21ឆ្នាំបាទអ្នកចាំទីបាទនេះគឺហុលកំហុយបាទកត់រក្សាសំណាញ់ទីបាទគឺអត់មានក្របបាល់ទេតាំងតែពីប្រកួតវគ្គទី1មកឆ្នាំម៉ាឡេ 1-0ហើយឥឡូវនេះបាទទំទឹមនឹងការសុទ្ធបញ្ចោទី2គ្រាប់ទៅលើមីយ៉ាន់ម៉ាក៏គាត់រក្សាគ្រាប់បាល់បាទគឺមិនអោយបញ្ចោទីបាទទៅរង្គើសំណាញ់ដែរបាទអញ្ចឹង 2-0 បាទគឺជារឿងល្អបាទយើងទស្សនាចំណុចត្រង់នេះបាទប្រាក់ជីវ៉ាគាត់បច្ចេកទេសល្អមែនទែនតែអ្នកទី3នេះបើសិនជាកុំលូកជើងមកបាល់នេះប្រាក់ជីវ៉ាអូផុតហើយក៏មិនមានរបួសទាំងសងខាងដែរតែធម្មតាទេយើងគាត់ចង់កុំអោយខាងដៃគូប្រកួតអូសទៅស្រួលស្រួលពេកយើងទុចដំណើរបន្តិចសិនបាទតែឥឡូវនេះគឺរបួសខ្លួនឯងបាទខាងមីយ៉ាន់ម៉ាសោកស្ដាយបាទបាទគេថាមានបញ្ហារបួសរដ្ឋាភិបាលលើកប្រង់ការដូចគ្នាបាទខាងកម្ពុជាគឺនៅដើមវគ្គទី1ខណៈដែលមីយ៉ាន់ម៉ាបាទគឺនៅដើមវគ្គទី2បាទមិនដឹងថាត្រូវបដូរចេញឬយ៉ាងណាទេបាទស្របពេលដែលលោកអញ្ញាកណ្ដាលគឺអត់ទាន់ដាក់បាល់ឲ្យលេងនៅឡើយបាទ 2-0 បាទសម្រាប់កម្ពុជាគឺហាក់ដូចជារៀងកក់ក្ដៅអាចនិយាយថាបាទមានទឹកមាត់លេបតិចហើយបាទថ្ងៃនេះបើសិនជាកម្ពុជាឈ្នះការប្រកួតបាទកម្ពុជានឹងកក់កៅអីទៅជុំបន្ទាប់ដោយស្វ័យប្រវត្តិហើយគឺថាប្រកួតទី3បាទគឺថាអាចលេងត្រឹមស្មើទុកជើងក៏ថាក៏ល្អដែរបាទតែបើបានយកឈ្នះទៀតបាទគឺកាន់តែបង្កើតនៅឯកតកម្មបាទប្រកួតលើកទី1 2005បាទកម្ពុជាធ្លាក់ត្រវែកចែកពូលទេបាទតែឆ្នាំ2019បាទកំពុងតែល្អបាទគេថារជ្ជកាលដែលបាល់ទាត់កម្ពុជាកំពុងមានការចម្រើនមេងហួរដួលអញ្ញាកណ្ដាលអត់ពីណីទេឲ្យលេងបន្តអាយ៉ាបាទខាងមីយ៉ាន់ម៉ាគាត់រៀបជើងព្រួលដើម្បីសម្រុកតែមានការពៀខ្លះដែរបាទបញ្ជូនមកត្រង់នេះបាទបាទប្រតិវ៉ាគាត់ទាត់ fair play បាទបាល់ចឹងបាទដូចថាមេងហួរបាទដួលនៅលើទីលានមួយហើយបាទដូច្នេះកីឡាករមានម៉ាមាញ់មានតែប្រដូចេញគឺបាទតែដួលមិនមែនគឺត្រូវប្រដូចេញហើយបាទយើងមកទស្សនាការតែទម្លាក់បាទរបស់យើសាហ្វីហើយសុផានាតនេះបាទគាត់យកជើងឆ្វេងបាទទាត់នេះទាត់ប្រដូបាទខាងមីយ៉ាន់ម៉ាក៏គាត់ទាត់មកដែរបាទពួកខ្សែការពារដល់ទៅ2រូបឯនោះបាទតសាបាទសុផានាតបាទគឺគាត់ប្រដូបាទដើម្បីកប់បាល់តែម្ដងបាទអញ្ចឹង 2-0 ហើយកំពុងតែមានបញ្ហារបួសសងខាងដែរបាទមីយ៉ាន់ម៉ាដូរចេញមួយហើយមេងហួតទៅបាទមានបញ្ហាក្បាលផងបាទឥឡូវដូរចេញទៀតហើយបាទតែគាត់លើកចេញក្រៅសិនបាទមិនទាន់ដូរទេមិនទាន់ដឹងថាដូរឬមិនដូរទេបាទបាទលោក Felix Dalmas បាទស្របពេលដែលមេងហួរកំពុងតែត្រូវសាយចេញបាទក៏បានបាទផ្ដល់សញ្ញាឲ្យកូនក្រុមរបស់ខ្លួនផងដែរបាទថាតើបាទគូលេងយ៉ាងណាទៀតលេងបែបណាទៀតបាទបាទលេងបាល់ fair play ពីខាងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាដែរបាទមិនបោះទៅមុខទេបាទបោះមកខាងក្រោយលោកអញ្ញាកណ្ដាលក៏ព្រមកញ្ចែលេងជាបន្តបាទ11នាក់ទល់10នាក់នៅលើទីលានបាទដោយសារតែមេងហួរបាទកំពុងតែបាទព្យាបាលបាទនៅក្រៅទីលានបាទ
លើកបាល់មកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាបាទតែតចេញមួយពីខ្សែការពារបាទស៊ឺតបារាំងបាទពីក្របថ្ងៃនេះរបស់កម្ពុជាគឺសុទ្ធសឹងតែរកបានដោយខ្សែការពារទាំងពីរក្របតែម្ដងបាទបើសរុបទៅបាទពីរប្រកួតនេះបាទ3ក្របរបស់កម្ពុជាគឺរកបានដោយខ្សែការពារបាទឱកាសរបស់មីយ៉ាន់ម៉ាសម្រុកជាបន្តបាទទប់បាល់មួយមួយបាទកាត់មកកណ្ដាលបាទកាត់លឿងបាទមីយ៉ាន់ម៉ា2ហើយបាទកម្ពុជាបាទមិនទាន់បានកាត់លឿងទេឥឡូវអិនសូដាវីតបាទញាក់ចោះញាក់ឡើងកំពុងសម្លឹងរកគ្នាគ្នាអត់ទាន់បខំទេបោះឡើងមកខាងលើឲ្យសិនកាក់កដាសិនកាក់កដាអីយ៉ាទប់បាល់ផ្លាត់ស្និតខ្លួនឯងហើយក៏កលេចមើលស្ដាំដៃអុកសវណ្ណមិចមិនដុតឥឡូវនេះបាទក៏ជាប់ជើងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាក៏បោះខ្លីៗបាទកលេចមើលក្រោយសិនបាទបោះឡើងមកខាងលើបាទតែតែតចេញពីខ្សែការពារអុកសវណ្ណបានមកដល់ដាវីតអន្តរដាវីតក៏បញ្ជូនមកឲ្យកាក់កដាកាក់កដាឆ្កឹះបាល់ចេញទៀតបាទយ៉ាងមិនទៅហើយបាទមួយទៀតហើយបាទកីឡាករកម្ពុជាបាទមានបញ្ហាបាទរមូលកំពើហើយបាទលេខ33បាទសុផាណាតដែលជាអ្នកសុទ្ធបញ្ចូលទីក្របទី2មាញ់មិញបាទបាទជាតកិច្ចគ្នាក៏មានអារម្មណ៍ថាឈឺឈឺសាច់ដុំបាទនេះខ្សែការពារទាំងពីរក្របបាទលោកនាយកធីបាទយើសូហ្វីនឹងក៏គាត់លេងជារោខ្សែការពារដែរបាទនេះទាត់ដំបូងគាត់ក៏ប៉ិតបាទសុផាណាតទាត់តែឡងមកសូហ្វីហើយក្របទី2សូហ្វីតែតបាទសុផាណាតទាត់សុផាណាតបាទនេះបាទយល់ចិត្តគ្នាមែនតើបាទខ្សែការពារទាំងពីររបស់កម្ពុជាបាទឥឡូវប្រង់កាមួយទៀតហើយបាទមុននេះបន្តិចបាទខៀងមេងហ៊ូឥឡូវនេះបាទសិនសុផាណាតបាទបាទហើយមេងហ៊ូក៏បានដើរចូលមកវិញឥឡូវជំនួសវិញបាទឲ្យសុផាណាតវិញម្ដងនេះបាទក្របអាណត្តិបដូរនេះអូយខ្សែការពារបាទរបស់មីយ៉ាន់ម៉ា2រូបមកនេះគៀបគាត់ក៏ទាត់បាទសម្រាប់ចិត្តទាត់បាទកន្លែងនេះអាចនិយាយថារៀងគ្រោះថ្នាក់ដែរបាទសម្រាប់ជើងកីឡាករប៉ុន្តែអត់ទេបាទសុផាណាតបាទគឺសុទ្ធដើម្បីក្រុមជំនឿជាតិបាទរឿងឈឺទុកម្ល៉េះសិនអាយ៉ាអាយ៉ាណែគុណភាពកាមេរ៉ាបាទ zoom not ឋានប្រច័ណ្ឌទៀតបាទអីបាទខាងក្រុមកាមេរ៉ារបស់ CBS យើងបាទក៏ចង់តេសដែរបាទចង់តេស 100x បាទច្បាស់ប៉ុណ្ណាបាទចាប់មួយមើលអូសូមប្រច័ណ្ឌមិញចង់ឃើញដល់ថ្មនៅប្រច័ណ្ឌនេះលោកឌីទេបាទអត់ឃើញទូចបាទនេះគេចង់ដឹងថាបាទថាកាមេរ៉ាបាទថាស៊ូមបានឆ្ងាយប៉ុណ្ណាបាទឥឡូវនេះខាងក្រុមកាមេរ៉ាយើងក៏ទាញទៅនេះទាញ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 យើងមើលដល់ណាអញ្ចេះបាទបាទស្រោពេលតែការប្រគួតមិនទាន់ចាប់ដើមទាញសិនឥឡូវចាប់ដើមមែនចាប់ដើមបាទអញ្ចឹងចាប់មុំបាទទីលានវិញបាទឥឡូវនេះមុំទីលានមកវិញហ៎បាទកម្ពុជាលេងដល់គ្នា10នាក់បាទដោយមិនមានបាទខ្សែការពារកណ្ដាលបាទសុផាណាតបាទដូច្នេះបាទខាងមីយ៉ាន់ម៉ាបាទចំណេញម្នាក់របស់កម្ពុជាបាទតែទីទៀតបាទសុផាណាតចូលមកវិញបាទគឺ11ស្មើហើយតែចុះតែឡើងឆ្ដេមដងបាទតែមកខាងក្រៅឲ្យចាន់ធាបោះខ្លីៗមកឲ្យបាទមេងហួរមួយទល់មួយបាទញាក់ស្រួលបាទ3អ្នកបិទមេងហួរបាទបាល់ចេញទៅខាងក្រៅបាល់បោះបាននៅខាងក្រុមជម្រើសជាតិកម្ពុជាបាទសឿតបារាំងដើរមួយមួយអត់បខំទេបាទនេះខៀងមេងហួរបាទ4ធ្នេកាលថាពីប្រកួតបាទបើកឆាកបាទអូយតែពីខោពីក្រោយខំក្រោយបាទកាក់កដាដួលនៅលើទីលានមួយគណៈដៃកីឡាករកម្ពុជាមួយរូបទៀតបាទដូចជាអស់ចំហហើយបាទឈរមើលហើយបាទឥឡូវនេះឱកាសវាយបោះរបស់មីយ៉ាន់ម៉ាលឿនលឿនស្របពេលដែលកម្ពុជាកំពុងតែបាត់បង់កម្លាំងលេងលឿនលឿនតែម្ដងបាទមីយ៉ាន់ម៉ាបោះមកស្លាប់ខាងឆ្វេងបាទលើកចូលមកខាងក្នុងឱកាសរបស់កម្មបាទរបស់មីយ៉ាន់ម៉ាតែចាប់ជាប់វិញអ្នកចាំទីបាទកម្ពុជាបាទកាក់កដានៅមិនទាន់ងើបបានឡើយទេបាទកំពុងតែអោបបាទយកដៃអោបក្បាលបាទគណៈដែរអ្នកចាំទីបាទក៏ទាត់បាទបោះបាល់ចេញខាងក្រៅស្របពេលដែរកីឡាករកម្ពុជាមួយរូបទៀតកំពុងតែឈរបាទឈរអោបជើងគាត់បាទអូយបាទកាក់កដាមើលទៅបាទដូចជាឈឺចាប់បាទបង្ហាញឈឺចាប់មែនទែនកាក់កដាថ្ងៃនេះក៏បំពេញតួនាទីបានយ៉ាងល្អបាទក្នុងនាមជា role ខ្សែបំរើកដាលឥឡូវគាត់មានបញ្ហាវគ្គទី2នេះដូចត្រូវរបួសច្រើនណាលោកនេះទេបាទហើយចាន់ធាក៏ដូចគ្នាដែរបាទរមូលកពើបាទដូចថាប្រឹងរត់ពេកបាទទាំងថាវ័យគាត់មិនទាន់ពេញកម្លាំងរត់បាន90នាទីបាទបាទមើលបាទចាន់ធាបាទព្យាយាមរត់មែនទែនបាទចាន់ធាគិតមកទល់ពេលនេះបាទគឺអាយុបាទ17ឆ្នាំហើយបាទសៀងចាន់ធាបាទហើយនេះគឺជាកន្លែងដែលកាក់កដាបាទសិនកាក់កដាបាទទង្គិចគ្នាជាមួយនឹងខ្សែការពាររបស់មីយ៉ាន់ម៉ាបាទឥឡូវនេះបាទយកបាទប្រងការចេញមួយទៀតហើយបាទ61នាទីហើយបាទ
បាទចាំមើលបាទតើដោដោសៀងចន្ទធាឬក៏យ៉ាងម៉េចទៀតបាទប្រងការបាទរត់ចេញហើយរត់ចូលបាទយកមួយចេញហើយបាទទៅយកមួយទៀតតាអូយបាទពិតជាសរសើរមែនបាទសម្រាប់កីឡាកររបស់កម្ពុជាបាទប្រឹងលេងមកប្រឹងធាត់តអស់តែម្ដងបងប្អូនគាត់អាចឆ្ងល់ថានៅពេលដែលលបួសតើពេលវេលាយ៉ាងម៉េចពេលវេលាគឺនៅតែដើររហូតទេអត់មាន stop time ទេបាទប៉ុន្តែនៅពេលដែលចប់90នាទីគឺមន្ត្រីអាជ្ញាកណ្ដាលអាចនឹងទៀងផ្ទាត់ម៉ោងដើម្បីថែម៉ោងវិញបាទអាចថាឥឡូវរបួសច្រើនបាទបាទរបួសច្រើនដល់ពេលរបួសច្រើនគឺបាទគាត់ថែម5នាទីឬ6នាទីបាទកូនខ្លះថែមក8នាទីបាទមានបាទមានឥឡូវនេះដោហើយបាទលេខ8បាទចេញបាទចំនួនវិញលេខ9បាទគឺខាងក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទលេខ8បាទគឺយ៉ាត់គួងខាន់បាទចំនួនដោយកីឡាករបាទភ្យូវ៉ៃបាទថាត់ភ្យូវ៉ៃបាទដកខ្សែបាទដកខ្សែបំរើថែមខ្សែបញ្ញុតហើយបាទសម្រាប់មីយ៉ាន់ម៉ាបាទមើលទៅចង់បានគ្រាប់បាល់តាមមកវិញពីកម្ពុជាប៉ុន្តែបាទនៅមិនទាន់សម្រេចដូច្នេះក៏ដូរខ្សែបញ្ញុតឥឡូវឱកាសរបស់មីយ៉ាន់ម៉ាសុទ្ធកន្លែងនេះអូយបាទមួយជើងហោះឡើងទៅខាងលើតែម្ដងបាទតែបានបាល់ជ្រុងបានបាល់ជ្រុងប៉ះខ្សែកាពីបាទមិញបាល់ហើរឡើងទៅខាងលើបាទកីឡាករលេខ10បាទរបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទវិញវិនណាំងតុនបាទឥឡូវនេះបានបាល់ជ្រុងបាទឱកាសរបស់មីយ៉ាន់ម៉ានៅក្នុងការរកគ្រាប់មួយគ្រាប់តាមមកវិញពីក្រោយក្រុមកម្ពុជាលើកចូលមកខាងក្នុងតែតមួយដោតបាល់ចេញទុំហុយអាយយឱកាសអត់បានទេដាក់ចេញពីសិនកាកាតែម្ដងបាទអត់ទប់យូរទេបាទអត់ឲ្យសង្ស័យច្រើនទេផ្ដាច់ចោលតែម្ដងបាទអូយបាញ់មិញប៊ីបាទល្អណាស់ហុលកំហុយបាទគាត់បាល់មិនក៏គាត់ព្យាយាមការពារបានបាទនេះកន្លែងតែកំហុយលោតមកបាទមកដោលបាល់បាទទៀះបាល់ចេញណែបាទតែបានរបាទីជួយផងបាទនេះជ្រើសបាល់គប់ទូសជាបន្តបាទរបស់ក្រុមជម្រើសជាតិកម្ពុជាបាទគប់មកក្នុងបាទខៀងមេងហួរអាយ៉ាយ៉ាងម៉េចដែរបាទអីយូ5គៀប2យកបាល់បានសម្រេចឌួលអិនសូដេវីតបាទយ៉ាងម៉េចចេះបាទរៀងរៀងឡើងក្បាច់ឌួលលើកនេះបាទលោកអញ្ញាកណ្ដាលពីណៃហើយបាទប្រាក់ធីវ៉ាបាទហើយមេងហួរក៏បក់ដៃឲ្យក្រុមគូប៉ែតមកម្សាទៀតបាទមើលទៅមេងហួរហាក់ដូចជាអស់កម្លាំងហើយបាទថយថមថយកម្លាំងខ្លាំងហើយបាទខណៈដែលលោកអញ្ញាកណ្ដាលថាអត់ទេឲ្យចេញទៅក្រៅតែម្ដងបាទអត់ឲ្យខាត់ពេលទេបាទឲ្យលើកទៅក្រៅសិនបាទឲ្យខាងក្រុមគ្រូពេទ្យលើកទៅក្រៅសិនគណៈដែលលោកពូពោសបាទគ្រូបង្វឹករបស់មកមីយ៉ាន់ម៉ាបាទគាត់ហាក់ដូចជាមិនពេញចិត្តបាទឃើញថាគាត់តមកច្រើនជាមួយមន្ត្រីទី4បាទអាជ្ញាកណ្ដាលឲ្យលើកមេងហួរបាទដាក់មកលើប្រង់ការឲ្យសែងចេញមកកុំឲ្យខាត់ពេលវេលាបាទអញ្ចឹងអាជ្ញាកណ្ដាលគាត់មានសិទ្ធិដែរបាទគាត់ថាព្រួយកុំឲ្យខាត់ពេលបាទឲ្យបាទបើសិនអ៊ីចឹងបាទថែម5នាទីទៅ6នាទីបាទអាចនឹងថែមទៅឆ្ងាយបាទគឺមានបញ្ហារបួសច្រើនបាទលើមេងហួរបាទនៅលើប្រង់ការហើយនៅផ្ទះដៃបាទផ្ទះដៃបាទនេះកន្លែងនេះមេងហួរបាទគាត់អស់ហើយអស់ចំហបាទអញ្ចឹងឱកាសសម្រុករបស់មីយ៉ាន់ម៉ាបាទទៅណាអត់តឆ្ងាយទេត្រង់នេះបញ្ជូរខ្លីៗទាត់មួយជើងទើសខ្សែកាពីបាទត្រង់នេះរៀងរញ៉េរញ៉ៃមុខទីបន្តិចលើកមកអ្នកចាំទីកំហុយបាទក៏ចាប់បានភាសាទៀតបាទឥឡូវនេះមករូបទៀតហើយបាទកីឡាករកម្ពុជាដួលនៅលើទីលានមួយរូបទៀតហើយបាទយ៉ាងមិនទៅហើយអូយបាទបាទយើងដូចជាដូបម្នាក់ហ្នឹងបាទដូបម្នាក់ហើយបាទតែ2នាក់ទេហើយដូចរបួសដល់ហើយបាទបាទរបួសបើហាក់ជាខំប្រឹងពេកបាទបាទហាក់ជាខំប្រឹងខ្លាំងពេកបាទសម្រាប់កីឡាករកម្ពុជាបាទហើយខាងក្រុមគ្រូពេទ្យបាទខាងប្រងការបាទថ្ងៃនេះមានការងារធ្វើច្រើនបន្តិចបាទរត់ចេញរត់ចូលរត់ចេញរត់ចូលបាទមើលទៅបាទប្រហែលជាមិញប្រហែលជាសុផាណាតបាទសិនសុផាណាតបាទមើលទៅមានមេងហួរបាទមានបាទសិនកកដាបាទមានសុផាណាតហើយសៀងចន្ទធាបាទគឺសុផាណាតបាទសុផាណាតហើយបាទអញ្ចឹងបងគាត់អត់មានកាយវិការបាទកន្លែងនេះបាទស្បែកជើងពណ៌លឿងបាទអូយបាទដួលទៅទៀតហើយបាទដូច្នេះឥឡូវបដូរមរុកហើយបាទលេខ9ចូលណារងកកដាបាទណារងកកដាប្រហែលជាបដូរចំនួនបាទខៀងមេងហួរបាទបាទបាទគឺណារងកកដាបាទបដូរចូលចំនួនខៀងមេងហួរស្របពេលដែលបាទសិនសុផាណាតគឺផ្សេងទៅខាងក្រៅសិនបាទយើងអាចនឹងជួបនៅហានិភ័យមួយបាទគឺកីឡាករឈឺបាទអត់មានអ្នកដូរព្រោះតែឥឡូវយើងដូរ2នាក់ហើយហើយសុផាណាតឈឺទៀតបាទនៅសុផាណាតលេងអត់កើតទៀតដោទៀតអស់លេដោហើយបាទហើយអាការៈរបស់សិនកកដាវិញក៏លម្អកពើសៀងចន្ទធាក៏លម្អកពើបាទអញ្ចឹងអាចបាទជាហានិភ័យមួយជាហានិភ័យជារឿងព្រួយបារម្ភបាទបាទដូច្នេះបាទអាចថាជាការលំបាកមួយផងដែរបាទនៅចុងម៉ោងនៅពេលកីឡាកររបស់កម្ពុជាយើងបាទគឺ
ព្យាយាមលេងអស់បាទអស់អស់កម្លាំងបាទប៉ុន្តែយ៉ាងណាក្តីបាទឃើញថាមិនមានតន់មានការបាទប្រែប្រួលអីទេបាទឥឡូវគឺដូរតែ2នាក់បាទបាទបើសិនជាកីឡាករកម្ពុជារបួសឬក៏បាទលេងមិនកើតមានន័យថាគឺត្រូវដើរចេញពីទីលានដោយខាត់កីឡាករតែម្ដងបាទឬក៏ថាអូឥឡូវដូរអស់ហើយបាទលោកនីរិទ្ធីអនច័ន្ទពូលីនជំនួសសុផានាតម្ចាស់ក្របបាល់ទី2បាទអនច័ន្ទពូលីនគឺខ្សែបំរើបាទដែលប្រកួតមិនគឺជាកាប៊ីតែនក្រុមផងបាទថែមទៀតផងកីឡាកររូបនេះបំរើកណ្ដាលការពារខាងក្រោមល្អណាស់បាទជំនាញចែកបោះទៅលើបាទបាទដូច្នេះមានន័យថានៅនីតិទីបាទ67នេះបាទគឺកម្ពុជាអស់កីឡាករដូរហើយបាទនេះមិនមែនថាកម្ពុជាធ្វើពុតដួលអីទេបាទដួលមែនតើហើយបាទដូរចេញបាទអញ្ចឹងសោកស្ដាយមែនតើបាទការប្រឹងលេងបាទរបស់ជីវជាតិយើងបាទលេងតតថាលេងតតតែរត់លេងទៅមុខដូរចេញហ្មងបាទគឺលេង13ឈ្នះការប្រកួតបាទនេះគឺជាទឹកចិត្តកីឡាករបាទមិនថាតែខាងកម្ពុជាបាទខាងមីយ៉ាន់ម៉ាក៏ដូចគ្នាដែរបាទគឺគាត់លេងប្រឹងដើម្បីបាទក្រុមរបស់គាត់បាទថ្ងៃនេះបើសិនជាមីយ៉ាន់ម៉ាចាញ់គឺភាគរយតិចមែនទែនក្នុងការឡើងទៅជុំបន្ទាប់បាទដូច្នេះបាទមីយ៉ាន់ម៉ាត្រូវតែប្រឹងឲ្យអស់ពីសមត្ថភាពបាទបើសិនជាចង់ឡើងទៅជុំបន្ទាប់ប៉ុន្តែបច្ចុប្បន្នគឺកម្ពុជាបាទគឺជាអ្នកនាំមុខបានដល់ទៅ2គ្រាប់បាទឥឡូវទស្សនាការសម្រុកបាទរបស់ក្រុមកម្ពុជាសិនបាទសិនកក្តាបញ្ជូនបន្តទៅឲ្យបាទប្រតិវ៉ាតែធីវ៉ាដួលខាងមីយ៉ាន់ម៉ាបញ្ជូនបាល់បោះទៅស្លាប់ខាងឆ្វេងបាទបញ្ជូនបន្តទៀតទូលីល្អមែនទែនបាទបោះឡើងនៅខាងលើបាទប្រព័ន្ធប្រយុទ្ធរបស់មីយ៉ាន់ម៉ាបាទមួយទល់មួយចំនួនខ្សែការពាររបស់កម្ពុជាបាទអូខេបន្តិចអូខេបន្តបញ្ជូនខ្លីៗបាទឲ្យលេខ9ដែលជាកម្លាំងថ្មីបាទនេះគឺអត់តន់សុទ្ធយ៉ាងទេបាទស្រួលឡើងនៅខាងលើឱកាសរបស់មីយ៉ាន់ម៉ាអត់តន់ដំណើរទេបាល់ចេញទៅខាងក្រៅបាទជ្រុលបាទលេខ9បាទមុននេះបាទគឺខាងមីយ៉ាន់ម៉ាបាទគាត់ទុកបាល់ទម្លាក់បាទប៉ះចុះប៉ះឡើងបាទបន្តមកដល់លេខ10បាទគឺនាងតុនបាទនេះរូបភាពគាត់ចង់សុទ្ធវាងាយបន្តិចអីបន្តិចបាទចង់ក្រោយមកប៉ះដល់លេខ10បាទលេខ10គាត់ប្រឹងដែរបាទតែរត់មិនទាន់បាទឥឡូវក៏សោកស្ដាយបាទសម្រាប់មីយ៉ាន់ម៉ាដែលមិនទាន់បានរកក្របាល់ហើយអបអសាទរបាទកម្ពុជាបាទរកបាន2គ្រាប់ដែលជារឿងដ៏ល្អបាទក្នុងការទៅលេងនៅវគ្គបន្តទៀតបាទបំបីប្រវត្តិសាស្ត្រមួយបាទគ្រប់គ្រងជាបន្តបាទដោយក្រុមមីយ៉ាន់ម៉ាបាទទស្សនវិជ្ជាបាទងាយស្រួលសំណាំទេឯស្ថានរបស់ក្រុមទាំងពីរបាទមីយ៉ាន់ម៉ាពណ៌សមួយឈុតបាទកម្ពុជាគឺពណ៌ទឹកបិចក្រមៅបាទមួយឈុតដែរបាទនាមជាក្រុមម្ចាស់ផ្ទះបាទប្រើឯស្ថានបាទគឺទី1បាទនៅក្នុងផ្ទះបាទទាត់បាល់ខ្លីៗបាទបាល់គ្រប់គ្រងដោយកម្ពុជាបាទអាយ៉ាផ្លាត់តែមិនអីទេបាទអាចយកបាល់បានបាទមានអនច័ន្ទពូលីនមានណារុងកកដាបាទជាកម្លាំងថ្មីនៅក្នុងវគ្គទី2បាទលេខ8លេខ9បាទដូរចូលតណៅតណៅគ្នាបាទគ្រប់គ្រងបន្តដោយក្រុមបាល់ទាត់មីយ៉ាន់ម៉ាបាទលេងនៅស្លាប់ខាងឆ្វេងបាទមីយ៉ាន់ម៉ាគាត់ដូរខ្សែប្រយុទ្ធបាទដាក់ខ្សែការពារតែ3ទេបាទលេងនៅខាងក្រោមបាទអញ្ចឹងប្រព័ន្ធរបស់មីយ៉ាន់ម៉ាក៏មិនខុសពីប្រព័ន្ធនៃការលេងក្បួនដតីនៅក្លឹបផ្សេងប្រទេសផ្សេងដែរគឺការពារតែ3ប្រយុទ្ធនៅខាងលើដើម្បីរកគ្រាប់បាល់បាទតាមជាមួយនឹងជាមួយជាកម្ពុជាបាទហើយណាមួយបាទគ្រូរបស់គាត់គឺសញ្ជាតិប៊ុលហ្គារីផងបាទគាត់នៅតំបន់អឺរ៉ុបដូច្នេះបាទគឺគាត់អាចនឹងថាប្រើប្រាស់យុទ្ធសាស្ត្រនៅអឺរ៉ុបខ្លះមកដឹកនាំក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទបាទអ្វីដែលសំខាន់នោះគឺកម្ពុជាយើងមកកំពុងតែបាទថាព្យាយាមលេងការពារបានច្រើនបាទព្រោះមាន2គ្រាប់នៅក្នុងដៃហើយគឺអាចថាយើងចំណេញច្រើនបាទលោកពុងសេនិតបាទអញ្ញាកណ្ដាលសញ្ជាតិឡាវបាទព្យាយាមប្រាប់កីឡាករទាំងសងខាងបាទលេងឲ្យប្រយ័ត្នប្រយែងបន្តិចបាទកុំសូវបាទលេងបាទថាកាចកាចពេកបាទព្យាយាមប្រាប់កីឡាករច្រើនបាទយើងមើលពីការកាយវិការរបស់គាត់បាទព្យាយាមឲ្យកីឡាករបាទលេងមួយមួយឥឡូវនេះឱកាសរបស់មីយ៉ាន់ម៉ាលើកបាល់ចូលមកខាងក្នុងអាយ៉ាស់ទើបខ្សែការពារកម្ពុជាឱកាសសុទ្ធសុទ្ធយកតែម្ដងបាទប៉ុន្តែបាល់ហោះឡើងទៅខាងលើអត់តាន់ចេញទេអត់តាន់ចេញទេនៅតំបន់គ្រូថ្នាក់ដល់ហើយបាទកាត់មកខាងលើសិនកពតមួយល្អមែនតែនឱកាសរបស់កម្ពុជាប៉ូលីនបញ្ជូនល្អមែនតែនអិនសូដាវីតអិនសូដាវីតទៅហើយអិនសូដាវីតបញ្ជូនមកស្លាប់ក្នុងស្ដាំឱកាសរបស់កម្ពុជាឱកាសរបស់កម្ពុជាទៅហើយអូយខ្សែការពាររបស់មីយ៉ាន់ម៉ាគឺចុះមកច្រើនបាល់ជាប់ជើងកម្ពុជាកាត់មកខាងក្នុងមិនបានសម្រេចឱកាសអីយ៉ាបាទតែអត់ផុតទេអត់ដល់ទេបាទចង់អស់ខ្យល់ហើយបាទសម្រាប់កម្ពុជាបាទកីឡាករមួយរូបរបស់កម្ពុជា
បាទឈរទប់ជើងសិនបាទទៅរួយឬមិនរួយបាទបាទនេះខាងមីយ៉ាន់ម៉ាក៏ឆក់ឱកាសលេងមកភ្លាមភ្លាមបាទតន់ចំណេញកីឡាករបាទលេងលឿនលឿនតែម្ដងបាទបញ្ហាកីឡាករនេះហើយបាទដែលលោក Felix Dalmas បាទគាត់មានការបារម្ភអំពីបាទរបួសនឹងកីឡាករក្នុងការប្រកួតបាទបាល់ចេញទៅខាងក្រៅបាល់បោះមកទៅខាងក្រុមជំរឿសជាតិបាទមីយ៉ាន់ម៉ាបាទអុកសវណ្ណបាទបោះឡើងមកខាងលើបាទ1 2ល្អមែនតើឱកាសរបស់មីយ៉ាន់ម៉ាកាត់មិនផុតខ្សែការពាររបស់កម្ពុជាបាទទប់បាល់ផ្លាត់ស្នៀតលេជាបន្តឱកាសរបស់កម្ពុជាបាទបញ្ជូនមកស្លាប់ខាងស្ដាំបាទបាទបោះឡើងមកខាងលើបាទមានអ្នករត់ទេបាទមានតែណារុងកកដាតែម្នាក់ទេដែលរត់បាទគណៈដែលសៀងចន្ទធាបាទរត់លេងរួចហើយបាទលេងរួចហើយគាត់បាទបញ្ហារមួលអពើបាទអញ្ចឹងជើងគាត់បើនិយាយវិសាច់ដុំតឹងណែនោះហើយបាទនោះគួយមួយទៀតហើយបាទសម្រាប់សៀងចន្ទធាបាទដោលេងកើតហើយបាទលោកនីធីបាទដូចជាទស្សនវិជ្ជាគាត់ថាការប្រកួត official បាទដោបានតែ3នាក់ទេបាទមានន័យថាបើសិនជាសៀងចន្ទធាលេងឡើងកើតគឺកម្ពុជាត្រូវលេងដោយមានគ្នាត្រឹមតែ10នាក់តែប៉ុណ្ណោះបាទប៉ុន្តែបាទនៅអឺរ៉ុបឥឡូវបាទពានរង្វាន់ផ្សេងផ្សេងអាចដូរបាន4នាក់នៅក្នុងម៉ោងបន្ថែមបាទបាទបើសិនជាស្មើគ្នាដល់ថែមមកគឺអាចដូរបាន4បាទប៉ុន្តែយើងមើលទឹកមុខចន្ទធាបាទទឹកមុខគាត់គឺមុំតែម្ដងគឺគាត់ចង់លេងប៉ុន្តែថាកម្លាំងគាត់មិនអំណោយផលបាទបាទនេះមើលក្របបាល់ទាំង2គ្រាប់បាទរបស់កម្ពុជានេះគឺក្របបាល់ទី1បាទរបស់យឺសូហ្វីបាទតាំងពីវគ្គទី1បាទហើយវគ្គទី2បាទអិនសូដាវីតបាទជាអ្នកបំផ្លងយឺសូហ្វីតែទម្លាក់ហើយសុផាណាតបាទជាអ្នកបន្ថែមបញ្ចូលទីបាទសុផាណាតបាទដែលត្រូវបដូរចេញមុននេះបន្តិចបាទបាទអូយបាទសំបីតាបាទបងប្អូនដែលជាអ្នកបាល់បយនៅខាងក្រោយបាទគាត់ស្ដាយគាត់ហូរគាត់សុបាយចិត្តបាទឥឡូវយ៉ាងមិនចេះបាទចន្ទធាបាទត្រូវបដូរចេញហើយដូច្នេះថាជាលោក Felix Dalmas បាទមានទស្សនសាស្ត្រមួយគឺលេង10នាក់ទល់នឹង11នាក់បាទណាមួយពេលវេលានៅសល់ច្រើនគួរសមដែរបាទគឺជាង20នាទីទៀតឯណោះបាទ20នាទីជាងនេះមិនតន់ថាឥឡូវបើយើងរាប់នាទីជាក់ស្ដែងគឺសល់តែ17នាទីទៀតទេប៉ុន្តែមិនដឹងថាមកបន្ថែមប៉ុន្មាននាទីទៀតបាទថា5នាទីព្រោះរបួសបាទខាតពេលច្រើនណាស់បាទនៅក្នុងវគ្គទី2នេះបាទឥឡូវនេះខាងក្រុមជម្រើសជាតិបាទមានមកក៏ធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតបាទលេខ11ចេញបាទជំនួសវិញឲ្យកីឡាករបាទលេខ19បាទគឺមានការផ្លាស់ប្ដូរកីឡាករបាទសម្រាប់ក្រុមមីយ៉ាន់ម៉ាបាទជាកម្លាំងថ្មីបាទនៅក្នុងវគ្គទី2បាទយ៉ាងណាក៏កម្ពុជាពេលនេះលេងគ្នាត្រឹម10នាក់សិនបាទទស្សនវិជ្ជាព្រោះថាសៀងចន្ទធាបាទត្រូវសែងចេញទៅក្រៅប៉ុន្តែគាត់អាចមានសិទ្ធចូលលេងបានបើស្នេហ៍គាត់អាចថានៅលេងបានណាបាទនៅរត់បានគឺនេះបាទស្រ័យទៅលើក្រុមគ្រូពេទ្យរបស់ក្រុមជម្រើសជាតិកម្ពុជាយើងបាទមើលស្ថានភាពស្ិនថាចន្ទធាអាចចូលលេងបានទៀតទេបាទអាចថាគាត់ចូលលេងបានប៉ុន្តែបាទធ្វើឲ្យគាត់បញ្ហាមានបញ្ហាសុខភាពឬក៏របួសកាន់តែធ្ងន់អញ្ចឹងអាចថាសម្រាប់មិនឲ្យគាត់លេងពូថាតរំលងតែមួយថ្ងៃទេបាទថ្ងៃសុក្រគឺយើងលេងទៀតហើយបាទណាត់ទី3បាទអ្វីដែលសំខាន់គឺបាទថាបើថាណាត់នេះក៏លេងបានតែគាត់ប្រឹងលេងរហូតដល់គាត់របួសមកព្រឹត្តិការណ៍ហ្នឹងគឺជារឿងដ៏លំបាកធំហើយបាទបាទដូច្នេះនេះគឺជាពេលវេលាមួយដ៏លំបាកសម្រាប់ក្រុមជម្រើសជាតិកម្ពុជាបាទដែលកំពុងតែប្រកួតឥឡូវនេះបាទ10នាក់ទល់នឹង11នាក់បាទប្រៀបដូចថាបាត់ម្រាមដៃមួយអញ្ចឹងបាទបាទប៉ុន្តែបើខ្សែប្រយុទ្ធបាទសៀងចន្ទធាគាត់លេងខ្សែប្រយុទ្ធអញ្ចឹងបថយពីលេងបាទប្រយុទ្ធ3មកប្រយុទ្ធ2អញ្ចឹងទៅបាទឬក៏ប្រយុទ្ធ1ចុះការពារ5ហើយចុះបំរើ5បាទគឺការពារ4អញ្ចឹងទៅបាទគឺអ្វីដែលយើងមើលទៅបច្ចុប្បន្នមកថាយើងមើលឃើញផ្ទាល់ក្នុងផ្នែកគឺមានតែណារងកកដាមួយទេដែលនៅតំបន់ប្រយុទ្ធបាទអញ្ចឹងទុកឲ្យណារងកកដាគឺគាត់ចាំរត់ពេលបាល់ដាច់មាត់បាទដូច្នេះបាទថាជាកម្ពុជាលេងខ្សែការពារ4បាទ4-4-1ក៏អាចថាបានបាទឥឡូវនេះបាល់គ្រប់គ្រងដោយជម្រើសជាតិកម្ពុជាបាទប៉ុន្តែឆាបបានបាទដោយខាងវិយាន់ម៉ាផ្លោងបាល់ឡើងទៅខាងលើឲ្យប្រព័ន្ធប្រយុទ្ធបាទតែទប់មិនជ្រះទេបាទខាងលេខ15បាទយឺសូហ្វីបាទដោយបាល់ចេញក្រៅគឺចំណេញគប់ទូឲ្យទៅខាងក្រុមវិយាន់ម៉ាបាទសិនកកដាបាទទស្សនវិជ្ជាបាទគឺសិនកកដាលេខ7បាទណារងកកដាលេខ9បាទសុទ្ធតែជាលេខគេថាថាអ្នកធ្វើស៊ីបាទលេខ40ប្រយុទ្ធបាទលេខ7អញ្ចឹង40ដែរប
ាទប៉ះចុះប៉ះឡើងវាយន្តម៉ាបាទជាអ្នកគ្រប់គ្រងបាល់ប៉ះសេមកអាយ៉ាបាទមកប៉ះល្អមែនតើត្រង់នេះគឺបាញ់ពីចម្ងាយមួយជើងអ្នកចង់ទីបាទហុលកំហុយអាចចាប់បានសុតអនតាហ្គេតល្អមែនតើត្រង់នេះគាត់ថាចំពេកបាទអត់មានកាច់អញ្ចឹងអ្នកចាំទីគាត់ងាយស្រួលចាប់ដែរបាទដោយកីឡាករនាងតុននាងតុននេះគឺប្រយុទ្ធរបស់ក្រុមមីយ៉ាន់ម៉ាតាំងតែពីចាប់ផ្ដើម11អ្នកមកដំបូងមកដល់ពេលនេះសម្បីតែប្រកួតជាមួយនឹងបាទឥណ្ឌូនេស៊ីក៏ចឹងដែរបាទក៏គាត់លេងដែរមកជើងនេះស្រួចល្អបាល់ហើបាទតែហុលកំហុយគាត់នៅត្រង់កន្លែងដែលបាល់មកអញ្ចឹងគាត់អាចចាប់បានបាទនៅតែគ្រប់គ្រងដោយក្រុមមីយ៉ាន់ម៉ាដដែរបាទបាល់នេះតែបំផ្លោងមកបាទកម្ពុជាគាត់ឆាបានហើយក៏ទាត់ចេញទៅខាងក្រៅសិនបាទដោយអុកសុវណ្ណអុកសុវណ្ណនេះអ្នកពេលនឹងទីបាទការពិវាក1បាទអត់ចូលតែក៏យើងអាចស្ដារបាន2គ្រាប់មកវិញបាទនៅវគ្គទី2មួយគ្រាប់វគ្គទី1មួយគ្រាប់បាទបញ្ជូនមកតទៀតបាល់គ្រប់គ្រងដោយក្រុមបាល់ទាត់បាទមីយ៉ាន់ម៉ាស្លាប់ស្ដាំអូសទៅលឿនមែនតើ1ទល់នឹង2តាមបរិខ្សែការពាររបស់កម្ពុជាប្រតិវាបាទចេញក្រៅចំណេញបានបាល់ជ្រុងបាទទៅលើក្រុមមីយ៉ាន់ម៉ាបាទយ៉ាងម៉េចទៅហើយបាទចន្ទធាគឺអត់ទាន់ឃើញទេបាទបាទអត់ទាន់ឃើញគាត់ចូលមកកាន់ទីលានទេដូច្នេះបាទកម្ពុជាត្រូវលេងជាមួយនឹងបាទមីយ៉ាន់ម៉ាបាទដែលមានគ្នាត្រឹមតែ10អ្នកប៉ុណ្ណោះហើយនេះគឺជាឱកាសដ៏ល្អមួយសម្រាប់មីយ៉ាន់ម៉ានៅក្នុងការរកគ្រាប់បាល់តាមស្មៅវិញបាទប៉ុន្តែគឺជាបាទវេលាដ៏លំបាកសម្រាប់ក្រុមជំនឿជាតិកម្ពុជាដែលលេងដោយមានគ្នាត្រឹមតែ10អ្នកបាទត្រង់នេះអត់បានសម្រេចទេបាទនាងតុនរបស់ក្រុមមីយ៉ាន់ម៉ាបាទអ្នកចាំទីក៏ចាប់ហើយក៏គប់បាល់ឡើងនៅខាងលើបាទមកស្លាប់ខាងសុវណ្ណឲ្យសុវណ្ណបាទប៉ាសេជាបន្តទៅឲ្យកកដាបាទតែម្នាក់ឯងបាទទៅអីមិនរួចទេបាទទៅមុខមិនរួចខាងមីយ៉ាន់ម៉ាក៏ឆាបបានបាទតែបញ្ជូនមិនសូវល្អដែរបាទឃើញថាខាងមីយ៉ាន់ម៉ាបើយើងនិយាយពីកម្លាំងគាត់មើលទៅហាក់ដូចជាដូចនៅធម្មតាបាទកម្លាំងអីយ៉ាអីនេះសុទ្ធមកជើងអូយបាទអូយខុសគោដៅបាទតើតានិយាយអំពីបញ្ហាកម្លាំងបាទឥឡូវបានសុទ្ធមួយជើងមកទៅហើយបាទពីកីឡាករលេខ7របស់បាទក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទគឺវិនម៉ូអុងបាទគ្នាខាងមីយ៉ាន់ម៉ាបាទហាក់ដូចជាមិនទាន់មានបញ្ហាបាទកីឡាករណាបាទថារមូលកពើឬក៏ដួលនៅលើទីលានទេមានតែការតកិច្ចគ្នាមិនអាចមានដូរកីឡាករមួយរូបចេញបាទបាទនៅកម្ពុជាបាទឃើញថាយើងមានកីឡាករច្រើនបាទដែលមានបញ្ហារមូលកពើបាទដូចជាបាទសៀងចន្ទធាបាទដូចជាកីឡាករបាទសិនសផាណាតបាទហើយក៏កកដាក៏មើលទៅបាទប្រហែលជាបាទចង់ម្ដងសាដែរបាទបាទដូច្នេះគឺជារឿងលំបាកមួយបាទបើសិនជាកីឡាករកម្ពុជាមួយរូបណាទៀតបាទមានបញ្ហារមូលកពើគឺឬក៏យ៉ាងម៉េចទៀតបាទគឺយើងខាតបង់កម្លាំងខ្លាំងមែនទែនបាទឆ្នាំឥឡូវនេះគឺជាការសម្រុករបស់មីយ៉ាន់ម៉ាបាទគឺឱកាសល្អហើយរបស់មីយ៉ាន់ម៉ាបាទឱកាសរបស់មីយ៉ាន់ម៉ាសុទ្ធបានទេអត់បានទេបាទខ្សែការពាររបស់កម្ពុជាគឺបិទជិតតែម្ដងបាទគណៈដឹកគ្រូវឹកឈុតធំមកគឺលោក Felix បាទផ្ទះដៃបាទគ្មានអ្វីក្រៅតែពីផ្ទះដៃលើកទឹកចិត្តទេបាទឈរតាំងតែពីវគ្គទី1រហូតមកដល់វគ្គនេះបាទអត់ទាន់ឃើញគាត់អង្គុយទេបាទញាក់មិនផុតខ្សែការពារដួលលោកអញ្ញាកណាលក៏ផ្លុំកញ្ចែពីនៃបាទពីនៃខាងបាទក្រុមជំនឿជាតិមានមកបាទមិនអីទេបាទ fair play បាទទាំងកិច្ចតិចតួចបាទជាមួយអុកសវណ្ណបាទលីក10បាទ win នាងតុនបាទទាំងកិច្ចនេះតិចតួចហើយហុលកំហុយគឺជាអ្នកបាទទាត់បាល់ free kick តែម្ដងបាទកំហុយបាទសារ៉េឡង់ជើងឆ្វេងរបស់ខ្លួនបាទបញ្ជូនឲ្យបាទមិត្តរួមក្រុមឬក៏ផ្ដាច់ឡើងទៅខាងលើអត់ទេដាច់ហើយបាទអត់ទុកចិត្តទេផ្ដាច់សិនបាទហើយតែបញ្ជូនផ្លត់ស្និតរបូតក្របបាល់ឆ្នាំផ្ដាច់សិនបាទតែតឡើងមកខាងលើពីខ្សែការពារបាទបញ្ជូនបាល់ជាប់ជើងកម្ពុជាបាទទាញបោះមកខាងក្រោយបាទផ្ដាច់សិនអូយទាត់បំបុកតែម្ដងតែបាល់ជាប់ជើងមីយ៉ាន់ម៉ាឱកាសរបស់មីយ៉ាន់ម៉ាទៅឲ្យអស់កឹបផុតមួយបាទកឹបផុតមួយរកគ្នាគ្នាសិនកឹបផុតមួយរកគ្នាគ្នាទាញមកខាងក្រោយបោះខ្លីៗបាទមីយ៉ាន់ម៉ាគ្រប់គ្រងស្ថានភាពនៅលើទីលានបញ្ជូនមកស្លាប់ខាងស្ដាំបាទលេងពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងបោះមកស្លាប់ខាងស្ដាំទៅរួយឬមិនរួចបាទអស់មកខាងក្នុងសិនអស់ខាងក្នុងបោះមកមិនផុតទេតែឃ្លៀចេញទៅខ្សែការពាររបស់ក្រុមជំនឿជាតិកម្ពុជាបាទបាល់ជាប់ជើងមីយ៉ាន់ម៉ាបាទកម្ពុជាគឺមានគ្នាត្រឹមតែ10នាក់ដូច្នេះបាទខ្វះខាតកម្លាំងនៅខាងលើបាទចុះមកបិទអស់ហើយបាទគណៈដែលមានម៉ាបាទមានដល់11នាក់បាទកម្ពុជាបានបាល់ផ្ដាច់បានបាល់ផ្ដាច់បាទស្របពេលដែលមានម៉ាបាទគឺជាយាមបាទលេងមួយមួយឥឡូវនេះចន្ទធាបាទ
បងតាឈរបាទចាំបដោចូលបាទចាំរត់ចូលបាទចាំនាទី85អីចាំចូលល្អបាទបាទព្រោះឥឡូវឲ្យគាត់សម្រាកយកឲ្យវាស្រួលខ្លួនសិនបាទនៅពេលដែលយើងគៀកម៉ោងចាំចូលទៅគាត់ជួយការពារចុងម៉ោងបាទតែឥឡូវចាំមើលសិនបាទថាតើចាំធាបាទចូលឥឡូវឬក៏ចូលបន្តិចទៀតឱកាសរបស់មានមាជាបន្តលើកចូលមកខាងក្នុងតែមិនឈ្នះខ្សែការពារកម្ពុជាទេហើយក៏ផ្ដាច់ចេញផ្ដាច់មិនផុតទៀតបាល់ជាប់ជើងមានមាឱកាសមានមា1 2ល្អមែនតើឱកាសរបស់មានមាតែនៅតែមិនបានសម្រេចបាទខ្សែការពាររបស់កម្ពុជាគឺធ្វើបានល្អមែនតើប៉ុន្តែដួលនៅលើទីលានមួយទៀតហើយអូយបាទយ៉ាងមិនទៅហើយបាទកីឡាករកម្ពុជាបាទថ្ងៃនេះហាក់ដូចជាបាទទក់សាច់បន្តិចហើយបាទប្រឹងខ្លាំងមែនទែនបាទដើម្បីក្រុមជម្រើសជាតិបាទគឺដើម្បីបាទបាទមិនត្រឹមតែក្រុមជម្រើសជាតិទេគឺអ្នកគ្រប់គ្រងបាទទាំងមូលនៅក្នុងបាទប្រទេសកម្ពុជាយើងតែម្ដងបាទលើកកក្តាបាទគាត់ក៏ល្មូលក្រពើបាទនេះគាត់អស់លេងកក្តាហើយគាត់ក៏បាទឲ្យពេតទៅមើលមិត្តរួមក្រុមរូបសិនគាត់មិនសូវធ្ងន់ទេបាទអានសូដាវីតបើមានដូចប៉ះដៃមែនលោកនេះទេបាទតែអញ្ញាកដៅគឺគាត់ឲ្យបាល់ជ្រុងបាទយកយុទ្ធសាស្ត្របាល់ជ្រុងរបស់ក្រុមមីយ៉ាន់ម៉ាទប់មួយឱកាសរបស់មីយ៉ាន់ម៉ាទប់ឆ្វេងបាល់ចេញទៅក្រៅបាទនាងតុននេះឱកាសគាត់ច្រើនណាស់បាទទាំងការសុតពីចម្ងាយទាំងការសុតជិតបាទជាពិសេសគឺការអាស៊ីសបាទកំពស់គាត់លោកនេះទីមានគាត់ធំចេះតែតិចទៀតគាត់អាចវិវត្តចូលឈុតធំមកគាត់ហាត់យករៀងរូវអីបាទហាត់យកសាច់ដុំហាត់យកកម្លាំងអីបាទគាត់មានស្រួលពិតបាទជាមួយនឹងខ្សែការពារបាទយើងទស្សនានេះឱកាសបាទទុកមួយហើយគាត់ទាត់បាទគៀកមែនតើបាល់មិនមិញឥឡូវនេះបំផ្លង់មួយជើងមកដោយអ្នកចាំទីហុលគឹមហុយបាទបាល់គ្រប់គ្រងដោយក្រុមមានមាបាទកម្ពុជាកំពុងតែលេងបាទដោយអត់មានសៀងចន្ទាណឡើយបាទដែលកំពុងតែសម្រាកបាទនៅខាងក្រៅទីបាទក្នុងនាមជាកីឡាករមានបញ្ហារបួសចុងគាត់អាចចូលលេងវិញបានបាទនៅក្នុងនាទីណាមួយបើសិនជាគាត់អាចចូលបានបាទបាល់បញ្ជូនមិនល្អបាទ goal kick បាទតអ្នកចាំទីរបស់កម្ពុជាបាទអិនសូដាវីតបាទគាត់អាចចូលលេងវិញបានដែរមិនមែនបន្ទាប់ពីមានបញ្ហារបួសបាទគេថាបាទនីតិកតារំកិលគណៈដឹកក្រុមជំនឿជាតិមានមកក៏នៅតែបន្តសម្រុកបាទសំខឹមថារកបានគ្រាប់បាល់ពីលើកម្ពុជាបាទប៉ុន្តែឥឡូវនេះគឺអត់ទាន់រកបានទេបាទបាទអំបញ្ញមិញនេះបាទគឺជាក្រុម Ultra Fan បាទបងតបអង្គររបស់កម្ពុជាបាទដែលតែងតែគ្រប់គ្រងបាទគាត់មិនមែនតែមកមុនប្រកួតទេណាមុនប្រកួតមួយម៉ោងកន្លះម៉ោងគាត់មកចងបណ្ដាគាត់មកចងតាំងពីថ្ងៃបាទម៉ោង3ម៉ោង4គឺមានក្រុមបាទក្រុមសមាជិករបស់បាទកងតបអង្គរគឺគាត់មកចងបណ្ដាហើយនេះគឺជាការបង្ហាញពីបាទទឹកចិត្តស្រឡាញ់មកទៅលើក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាបាទមិនថាថ្ងៃក្តៅបាទមិនថាមេឃភ្លៀងមិនថាអីទេបាទគឺតែតែឃើញពួកគាត់បាទកក្តាបាទលោកអញ្ញាកណ្ដាភ្លុំកញ្ចែពីនៃទៅហើយបាទអនចាន់ពូលីនអនចាន់ពូលីនគាត់បំរើកណ្ដាការពារល្អបាទកីឡាករនេះមកពីក្រោនបាទអូខេបាទទស្សនាបន្តបាល់គ្រប់គ្រងដោយមានម៉ាប្លង់ទៅថាបតក់មកស្លាប់ស្ដាំល្អបាទហើយបាល់រំខានដោយខ្សែការពារកម្ពុជាបាទជិះទៅខាងក្រៅបាទស៊ឺតបារាំងបាទវគ្គទី2នេះមិនសូវឃើញគាត់មានសកម្មភាពនៅប្រព័ន្ធខាងលើទេបាទដោយសារតែមានម៉ាសម្រុកចាំគាត់នៅការពារខាងក្រោមបាទដូចវគ្គទី1គឺគាត់ឡើងឆ្វេងល្អមែនទែនបាទវគ្គទី1ក៏លេងស្លាប់ឆ្វេងបាទគប់ទូរបស់មីយ៉ាន់ម៉ាបាទគប់ថយក្រោយសិនបាទប្លង់បតក់ជរបងគ្រោះថ្នាក់ខាងការពារកម្ពុជាបាទតែអាយ៉ាចង់ផ្លត់ស្និតអ្នកចាំទីឡើងមកចាប់បានបាទគុំហុយជាការតែតរបស់ស៊ឺតបារាំងបាទគឺក៏តែនេះតាដល់កំហុយចាប់តែម្ដងបាទដោយសារតែម៉ាញ់វិញបាទផ្ដាច់ក៏ពិបាកដែរបាទដូច្នេះបាទមានតែតែដល់កំហុយបាទហុលកំហុយនេះរៀងគាត់បាទតំណងបាទសំជាអ្នកចាំទីហ្មងតែតាំងមុខមាត់រៀងរូវបាទកាយវិការសង្កេតថាប្រកួតនេះបាទគាត់នឹងរក្សាសំណាញ់ទីបាទមិនឲ្យរង្គើទេប្រកួតមុន 1-0 បាទប្រកួតនេះដូចជាតំ 2-0 បាទតែអត់ទាន់មានក្រុមណាស៊ុតកម្ពុជាបានមកគ្រាប់ទេបាទកណ្ដាលបាននៅក្នុង pool A ហ្នឹងក៏មានមួយក្រុមដែរបាទគឺអត់ទាន់របូតសំឡាញ់ទីគឺក្រុមជំនឿជាតិថៃបាទថៃទីប្រកួតបាទសុទ្ធបានបាទ4គ្រាប់បាទអត់ទាន់របូតមួយគ្រាប់ទេបាទកណ្ដាលកម្ពុជាបាទពីរប្រកួតក៏ត្រឹមតែពេលនេះបាទសុទ្ធបាន3អត់ទាន់របូតដូចគ្នាបាទតែវៀតណាមបាទរបូតមួយគ្រាប់ហើយគឺរបូតបើកឆាកពេលប៉ះជាមួយហ្វីលីពីនប៉ុន្តែសុទ្ធមួយបាន6គ្រាប់បាទបាទអូខេយើងទស្សនាបន្តបាល់គ្រប់គ្រងដោយមីយ៉ាន់ម៉ាគាត់ថាបើនិយាយទៅគឺយើងកំពុងតែខ្វះបាទកីឡាករអញ្ចឹងគាត់ងាយស្រួលបាទក្នុងការសម្រុក
បាទនេះអញ្ញាកដាល់ពីនៃទៅហើយបាទគឺបាល់កល់បាទគេហៅថាបាល់កល់បាទគឺអញ្ញាកដាល់ពីនៃបាទគឺមិនជាពីនៃអីខ្លាំងទេបាទគឺពីនៃត្រូវណាជាការចាប់ហ្វូតទេអត់ឲ្យការទេព្រោះថាកល់នេះគឺកល់ធម្មតាបាទបាទកល់បច្ចេកទេសរៀងខ្លួនប៉ុន្តែមើលទៅកីឡាករកម្ពុជាយើងបាទគឺឲ្យតែដួលបាទមើលទៅដូចជាមានបញ្ហាបាទសាច់ដុំហើយបាទរមូលក្រពើព្រោះយើងរត់ពេកតាំងពីវគ្គមួយមកបាទបារាំងក៏តែទៅតែនេះអូយបាទកល់តិចបាទបច្ចេកទេសរបស់កីឡាករបាទមានមកបាទបច្ចេកទេសរៀងខ្លួនបាទបារាំងក៏លោតទៅមួយចំហខ្លួនគណៈដែរខាងបាទមានមកបាញ់មិញគឺគាត់ព្យាយាមកល់ក្រោយតិចហ៎បាទដូច្នេះបាទបើបារាំងលេងបានអត់ខាតកម្លាំងទេបាទតែបើថាបារាំងលេងអត់បានខាតកម្លាំងម្នាក់ទៀតបាទសល់9នាក់ទេបាទមានមកគឺព្យាយាមខ្លាំងមែនទែនបាទសង្ឃឹមថានឹងអាចរកក្របទី1របស់ខ្លួនបានប៉ុន្តែឥឡូវនេះគឺអត់ទាន់មានពន្លឺក្នុងការរកក្របទី1នៅឡើយទេបាទបើសិនជាមានមកអាចរកបានមកក្របតាមមកវិញបាទគឺថាចង់មកដឹងថាបើមានមកសម្រុកដាច់យកតែម្ដងបាទប៉ុន្តែឥឡូវនេះគឺអត់ទាន់មានក្របបាល់កើតឡើងទេបាទលោកមនរមបាទអត់ទាន់មានទេបាទហើយយើងក៏សង្ឃឹមថានឹងមិនមានក្របបាល់ដល់ចប់បាទសម្រាប់មានមកបាទសម្រាប់បាទសម្រាប់អ្នកគាំទ្រកម្ពុជាបាទគឺរំពឹងបែបនេះបាទប៉ុន្តែអ្នកគាំទ្រមីយ៉ាន់ម៉ាបាទគឺក៏អត់គិតបែបនេះទេបាទគឺគាត់ថាមីយ៉ាន់ម៉ាបាទឱកាសនេះគឺជាឱកាសបាទ10នាទីចុងក្រោយដែលបាទថាអាចរកគ្រាប់បាល់បានព្រោះឯកម្ពុជាគឺលេងគ្នាត្រឹមតែ10នាក់តែប៉ុណ្ណោះបាទដូច្នេះគឺជាឱកាសដ៏ល្អរបស់មីយ៉ាន់ម៉ាបាទព្រោះមីយ៉ាន់ម៉ាបាទគឺគ្រប់គ្រងស្ថានភាពនៅលើទីលានបាទនៅពេលដែលកម្ពុជាមាន10នាក់គឺគាត់គ្រប់គ្រងបានថាបាទគ្រប់គ្រងស្ទើរតែថាពាក់កដាលតារាងទៅតែម្ដងបាទកម្ពុជាបានបាល់ផ្ដាច់ចោលបានបាល់ផ្ដាច់ចោលបាទអញ្ចឹងនៅសល់3នាទីទៀតទេបាទលោករាធីបាល់គ្រប់គ្រងដោយមីយ៉ាន់ម៉ាបាទគាត់លេងតែកដាលតារាងមែនបាទលោករាធីអត់ដល់មុខទីរបស់មីយ៉ាន់ម៉ាទេកម្ពុជាយើងអត់ដល់កន្លែងកែបាល់ទៀតបាទឥឡូវនេះអូសជ្រែកបាទអូសជ្រែកទឹករួចទេដួលមួយហើយបាទអញ្ញាកដាល់ពីនៃឲ្យលេងបន្តបាទដួលប្រាក់ជីវ៉ាស្លាប់ឆ្វេងរបស់មីយ៉ាន់ម៉ាបាទប្រេយកបាល់តែខ្សែការពារបាទអាចសង្គ្រោះបានបាទគឺអុកសវណ្ណយ៉ាងណាក៏នៅតែជាការគ្រប់គ្រងបាត់ដោយក្រុមមីយ៉ាន់ម៉ាបាទលេខ7បាទមើលគ្នាគ្នាបញ្ជូនបាល់ទៅឆ្វេងតំបន់ឆ្វេងនេះបាទគឺមីយ៉ាន់ម៉ាជួយចិត្តលេខខ្លាំងណាស់ត្រង់នេះផ្លោងជរបន់ក្នុងណាក់តែតបាទជាការតែតរបស់សិនកកដាណារុងកកដាក៏ចោះការពារបាទជាមួយនឹងអុកសវណ្ណបាទនៅស្លាប់ខាងស្ដាំបាទផ្ដាច់បាល់ឡាមខាងលើបាទគឺលេងក្បួនតុបហើយបាទពេលនេះបាទលេងក្បួនតុបបាទទៅភាសាទៀតបាទខាងមីយ៉ាន់ម៉ាបញ្ជូនមកស្លាប់ខាងស្ដាំបាទសេខ្លីៗបាទអូសលេងពីកដាលបញ្ជូនបន្តបាទបញ្ជូនបន្តទៀតបាទស្លាប់ឆ្វេងខាងមីយ៉ាន់ម៉ាបាទឆ្វេងគឺគាត់ច្រាស់ជាចំណុចសំខាន់របស់គាត់ផ្លោងមកត្រង់នេះអ្នកចាំទីចាប់បានល្អណាស់បាទហូលកំហុយអ្នកចាំទីកម្ពុជាបាទគឺបង្ហាញគេថាទម្រង់ inform មួយដ៏ល្អបាទឲ្យក្រុមជម្រើសជាតិកម្ពុជាបាទសិនជាគាត់នៅល្អគាត់ល្អរហូតដល់អុយ23បាទល្អបន្តទៀតដល់ឈុតធំបាទគាត់អាចនឹងជាអ្នកចាំទីដ៏ល្អបាទរបស់ក្រុមជម្រើសជាតិកម្ពុជាឈុតធំតែម្ដងបាទហើយយើងមើលលើការផ្សាយបាទដែលទស្សនិកជនកំពុងទស្សនាតាមការផ្សាយតាមរយៈ Page បាទគឺ 32K បាទលោកនេតធីបាទគឺថា 32,000 អ្នកបាទគឺជាចំនួនដែលច្រើនជាងការទីប្រកួតបាល់ឆាកបាទប្រកួតបាល់ឆាកទៀតបាទអរគុណមែនទែនសម្រាប់ប្រិមិត្តដែលគាំទ្រការផ្សាយបាទរបស់ស្ថាប័ន CBS បាទលើកញ្ចក់ទូរទស្សន៍ My TV បាទអញ្ចឹងការគ្រប់គ្រងរបស់បងប្អូនបាទធ្វើឲ្យយើងកាន់តែមានកម្លាំងចិត្តបាទក្នុងការឡាយប្រកួតក្រោយក្រោយទៀតបាទសង្ឃឹមថាយើងនឹងមានឱកាសបាទក្នុងការផ្សាយជូនប្រជាជនបានទស្សនាបាទបាល់ជម្រើសជាតិកម្ពុជាបាទនឹងព្រឹត្តិការណ៍កីឡាផ្សេងៗទៀតបាទគេថាឥឡូវនេះបាទកម្ពុជាបាទគឺប្រើប្រាស់ក្បួនរបស់លោក Jose Mourinho ហើយបាទព្រោះមានគ្នាត្រឹមតែ10នាក់បើសិនជាមានគ្នា11នាក់បាទគឺស្មើគ្នាគេថាមិនការពារដល់ថ្នាក់នេះទេបាទបាទដោយសារតែឥឡូវយើងមានគ្នាត្រឹមតែ10នាក់តែប៉ុណ្ណោះដូច្នេះបាទគឺការពារគឺជារឿងដ៏ចម្បងបាទបាទសល់តែប្រហែលនាទីចុងក្រោយនេះទេបាទគឺ89 90ឥឡូវហើយឥឡូវដកកាតលឿងមួយជូនសឿតបារាំងបាទជួនជើងកីឡាកររបស់មីយ៉ាន់ម៉ាបាទបានកាតលឿងភ្លាមបាទកីឡាករមីយ៉ាន់ម៉ាងើបមកវិញបានភ្លាមបាទបច្ចេកទេសកីឡាករបាទដូចគ្នាបាទរៀងខ្លួនបាទបារាំងក៏ថាក៏អត់មានបានប៉ះហើយទេអត់មានបានប៉ះហើយទេបាទលោកអាញាកណ្ដាលខ្សែបន្ទាត់មើលផងអត់មានបានប៉ះហើយទេប៉ុន្តែយ៉ាងណាក្ដីបាទលោកភុងសេនិតបាទលោកភុងសេនិតគឺបានផ្ដល់កាតលឿងមួយហើយបាទជូនទៅសឿតបារាំងបាទ90ហើយបាទចាំមើលបាទម៉ោងបន្ថែមគឺខានប្រហែលនាទី
ាត់ឡើងមកអស់ហើយបាទប្រាក់ធីវ៉ាបាទបនឲ្យទៅដល់ម៉ោងឆាប់ឆាប់ទេបាទព្រួយមើលទៅបាទអស់ហើយអស់រលីងហើយឱកាសបាល់ហ្វ្រីគីកចាក់ដោលបាល់ចេញបាទពីហូលកំហួយអត់ចាប់ទេបាទដោលចេញតែម្ដងបាទអត់ទុកចិត្តទេបាទចាប់ទៅកឡោកឡោមុខទីហីបាទអញ្ចឹងដោលចេញសិនបាទដោះស្រាយស្ថានភាពមួយគ្រាសិនបាទលើទុបមួយសិនបាទទុបបញ្ជូនមកស្លាប់ខាងឆ្វេងឱកាសរបស់មីយ៉ាន់ម៉ាបាទលើកបាល់ហោះចូលមកខាងក្នុងតែតមួយកន្លែងនេះអូយអូយចូលទេអត់ចូលទេចូលទេបាទចូលអត់លោកកញ្ញាកណ្ដាលឲ្យចូលទេបាទចាំមើលសិនលោកកញ្ញាកណ្ដាលខ្សែបន្ទាត់ឲ្យចូលឬមិនចូលបាទឲ្យចូលឬមិនចូលបាទបាទចាំមើលរូបភាពយឺតយឺតសាថ្មីអត់ឲ្យចូលទេបាទឥឡូវចាំមើលរូបភាពយឺតយឺតសាថ្មីម្ដងទៀតឥឡូវកំពុងតែមានការតវ៉ាអត់តវ៉ាទេបាទអត់ឲ្យតវ៉ាទេនេះរូបភាពសាជាថ្មីកន្លែងដែលតែតរបស់កីឡាករមីយ៉ាន់ម៉ាបាទចូលឬមិនចូលនេះកំហុយគាត់ជាងដោលអត់ចូលទេបាទអត់ចូលទេបាទនៅក្រៅទេបាទកាមេរ៉ាចាប់ច្បាស់ហើយបាទមិនបាច់តវ៉ាទេបាទថាកាមេរ៉ាយើងច្បាស់ចឹងចាប់ទៅគឺអត់អាចតវ៉ាគ្នាបានទេបាទចង់មើលឲ្យមើលកាមេរ៉ាហើយបើសិនជាមានវ៉ាអញ្ញាកណ្ដាលគាត់អាចមើលបាទតែបើអត់វ៉ាអត់មានមើលទេបាទឥឡូវលើចូលមកខាងក្នុងបាទលើចូលខាងក្នុងតែតមួយបាទទុកជាប់សិនបាល់ជាប់ជើងមីយ៉ាន់ម៉ាលើកចូលមកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាតែតមួយកន្លែងនេះបាទប្លែកបាល់ចេញប្លែកអាយូយបាទច្រឡំមួយអត់ទាត់ទេបាទពីកីឡាករកម្ពុជាបាទមុននេះបាទគឺកាមេរ៉ាយើងចាប់ច្បាស់បាទដូច្នេះយើងឃើញបាទយើងឃើញបាទគឺបាល់នៅក្រៅបាទក្រៅខ្សែបន្ទាត់បាទហើយណាមួយបាទបើសិនជាមាន goal line technology មួយទៀតបាទមិនបាច់តវ៉ាតែបាល់ចូលក្នុងខ្សែគឺលោតនាឡិកាបាទអញ្ញាកណ្ដាលតែម្ដងបាទនេះរូបភាពបាទសាជីថ្មីម្ដងហើយម្ដងទៀតបាទដាក់ឲ្យប្រិយមិត្តមីយ៉ាន់ម៉ាមកមើលកុំឲ្យដាក់ឲ្យគាត់អស់ចិត្តនេះអស់ចិត្តនេះនៅក្រៅទេអត់មានចូលក្នុងទេបាទដាក់ឲ្យអស់ចិត្តបាទស្របពេលដែលកីឡាករមានណាបាទគាត់ព្យាយាមមកលើកដៃឲ្យអាញាកដាលមើលថាបាល់នេះចូលបាទបើសិនជាមាន goal line បាទក៏មិនបាច់មើលវ៉ាដែរបើសិនជាចូលគឺ goal line alert បាទនៅលើនាឡិកាអាញាកដាល goal line technologyបាទឥឡូវនេះបាទពាំងកំពាំងលែងឆ្នះដែរបាទសម្រាប់កីឡាករបាទកម្ពុជាបាទប្រាក់ធីវ៉ាបាទព្យាយាមអីយ៉ាអីយ៉ាបាទលេងមុខអីយ៉ាបាទល្អមែនតើបាទខ្សែការពារកម្ពុជាបាទបានបាល់ជ្រុងទេជ្រុងទេបាទបានបាល់ជ្រុងទេបាទទេសម្បត្តិបាទបានបាល់ជ្រុងបាទបាល់ជ្រុងមីយ៉ាន់ម៉ាបាទឱកាសចុងមករបស់មីយ៉ាន់ម៉ាបាទគឺបាទព្យាយាមមែនតើបាទលើកបាល់ជ្រុងចូលមកខាងក្នុងឱកាសរបស់មីយ៉ាន់ម៉ាកឹបហុយដោលបាល់ចេញសាជាថ្មីម្ដងទៀតបាទយ៉ាងមិនតែអូយកីឡាករកម្ពុជាបាទសិនកាកដាបោះបាល់ឡើងមកខាងលើបាទអិនសូដាវីតអត់ធ្វើអីទេស្របពេលដែរបាទសៀងចាន់ធៀបាទដើរមិនជ្របគាត់អត់រត់ទេបាទព្រោះអីបាទរត់ទៅរមួលស្ដុំទៀតហើយបាទឱកាសរបស់មីយ៉ាន់ម៉ាលើកចូលមកខាងក្នុងតែចេញមួយទៀតដោយខ្សែការពារបាទនៅតំបន់គ្រោះថ្នាក់ដដែលបាទព្យាយាមតែមួយទៀតពីមីយ៉ាន់ម៉ាផ្ដាច់ចោលលោកអញ្ញាកណ្ដាលក៏ពិន័យខាងមីយ៉ាន់ម៉ាតែម្ដងហើយខាងកម្ពុជាក៏ដួលមរូកទៀតស្របពេលដែលប្រិយមិត្តបាទក៏វីតុងផ្ទះដៃលើកទឹកចិត្តកីឡាករកម្ពុជាបាទបាទអូយ៉ាងម៉េចទៅហើយបាទរបួសលើផ្នែកទៀតហើយបាទលេខ8អនច័ន្ទពូលីនបាទមើលទៅមាញ់មិញបាទកីឡាករមីយ៉ាន់ម៉ាបាទបាទជាលោតតែទៅក៏មានកែងណាបាទមានកែងហើយឥឡូវគ្រូអញ្ញាកណ្ដាលបាទក៏ព្យាយាមនេះឲ្យក្រុមគ្រូពេទ្យមកលឿននេះនេះយើងមើលបាទមានកែងឬមិនមានកែងហឹបបាទអញ្ចឹងឱកាសប៉ះទង្គិចគ្នានេះចាំឲ្យអញ្ញាកណ្ដាលបាទនឹងក្រុមគ្រូបច្ចេកទេសបាទពិនិត្យមើលសិនបាទតិចបានមួយទៀតបាទដូចខៀងមេងហួរបាទប៉ូលីនបាទបន្សល់នៅស្នាមបាទអនុសាវរីយ៍ឆ្នាំ2019បាទពេលវេលាបន្ថែមមកគ្រប់បាទចិត្តអស់ហើយបាទមកអញ្ចឹងយើងចាំអបអរជ័យជំនះទាំងអស់គ្នាបាទគឺយើងមានសិនតែ 90% ហើយបាទក្នុងបានទទួលជ័យជំនះបាទក្នុងចំនួនទី2បាទនេះលោកមនោរមបាទយើងមើលសារថ្មីម្ដងទៀតកន្លែងនេះបាទប៊ុចបាទដូចប៉ះកាយដូចបុកប៉ះកាយបន្តិចបាទតាបាទឥឡូវយ៉ាងមិនទៅហើយបាទមើលទៅអូបាទបោកបងបិទហើយបាទជារបួសហើយបាទមានរបួសហើយបាទមើលទៅបាទគណៈដែរកីឡាករកម្ពុជាបាទនៅខាងក្រោយកន្លែងបងអង្គុយកំពុងតែសប្បាយចិត្តឥឡូវនេះបាទគ្រូបង្វឹករបស់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទលោកពូប៉ោសបាទត្រូវបានបាទបណ្ដឹងបាទដើរចេញពីទីលានហើយប្រហែលជាកាយវិការគាត់មិនសមរម្យដាក់មន្ត្រីបាទអញ្ញាកណ្ដាលទី4បាទទៅលោកអញ្ញាកណ្ដាលបាទពងសនិតបាទក៏បាទឲ្យគាត់ចេញទៅខាងក្រៅតែម្ដងបាទទៅបន្ទុកផ្លាស់សម្លៀកបំពាក់
បាទឥឡូវនេះបាទប៉ូលីនក៏ត្រូវបានបាទដើរចេញពីទីលានបាទអត់អីទេអត់ថ្នាក់ផ្សេងទេបាទបិទច្មោះមួយសិនបាទមិនដឹងត្រូវរបួសកន្លែងណាទេបាទឥឡូវនេះបាទ free kick បានតកាងបាទកម្ពុជាបាទនៅមុខបាទទីកម្ពុជាបាទអូយកាក់កដាក៏អស់ដែរបាទមកទប់តពោះរេរត់ហ្នឹងបាទអស់ហលីងថាចង់ឲ្យហេវអស់ហលីងតែម្ដងហ៎បាទតែបើយើងនិយាយអំពីបដាល់វិញអស់ស៊ូចង់អស់លឺស៊ូទៀតបាទថាស៊ូ55ទឹកនេះវាយចង់8ទឹកហ៎បាទបើដូចម៉ៃជាតិនៅគាត់ថាផ្លុំផេះលែងហុយហ៎បាទបាទឥឡូវនេះហុលកំហុយត្រៀមផ្ដាច់បាល់ពីមុខទីហុលកំហុយដាច់មួយជើងឡើងមកខាងលើបាទហើយលោកអញ្ញាកណាលក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតតែម្ដងសូមអបអរដល់ក្រុមជម្រើសជាតិកម្ពុជាដែលអាចកក់ក្អីឡើងទៅជុំបន្ទាប់ក្រោយពីធ្វើការប្រកួតត្រឹមតែ2ប្រកួតតែប៉ុណ្ណោះសូមអបអរសាទរដល់ក្រុមជម្រើសជាតិកម្ពុជាបាទចប់លទ្ធផលនៅក្នុងការប្រកួតជាផ្លូវការគឺកម្ពុជា2មីយ៉ាន់ម៉ា0បាទគឺពិតជាជក់ចិត្តមែនតើហើយពិតជាបាទថារំភើបនិងសប្បាយចិត្តមែនតើបាទក្នុងនាមជាអ្នកគ្រប់គ្រងរបស់កម្ពុជាបាទនៅកូកលាឋានជាតិបាទគណៈដៃកលាក៏មានមាមួយចំនួនគឺគាត់មិនសប្បាយចិត្តអំពីការកាត់ក្តីរបស់បាទលោកពុងសនិតទេបាទគឺគាត់ដើរតតវ៉ាប៉ុន្តែបាទប្រធានក្រុមបាទរបស់មីយ៉ាន់ម៉ាក៏បានប្រាប់ដែរបាទថាចិត្តត្រជាក់ហើយក៏មុននឹងបញ្ចប់បាទក៏មានការចាប់ដៃគ្នាបាទសម្របសម្រួលបាទក្នុងនាមជាបាទអ្នកកីឡាដូចគ្នាបាទនេះបាទប្របីនេះខ្មែរបាទគឺមិនចោលទេបាទគឺការសំពះបាទកីឡាករកម្ពុជាបាទក៏បាទប្រទះដៃបាទជាមួយនឹងកីឡាករមីយ៉ាន់ម៉ាបាទគឺ fair play បាទជាការប្រកួតបាទមិនមែនជាការធ្វើសង្គ្រាមនោះទេបាទអញ្ចឹងយ៉ាងណាការប្រកួតបានបញ្ចប់កម្ពុជាឈ្នះ2-0បាទហើយយើងនឹងមានរូបភាព highlight ជូនដល់ទស្សនិកជនបាទនៅពេលបន្តិចទៀតនេះផងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ទស្សនាបាទនៅរូបភាព highlight បាទកុំតាន់អាទៅណាបាទយើងនឹងមានរូបភាព highlight បង្ហាញជូនបាទអញ្ចឹងការប្រកួតបាទគឺសម្រាប់ផ្លូវការបាទជំនួបលើកទី2បាទរបស់កម្ពុជានិងមីយ៉ាន់ម៉ាបាទនៅក្នុងពូល B បាទព្រឹត្តិការណ៍ AFF បាទ Under 22 LG Cup 2019បាទគឺបានបញ្ចប់នៅពេលនេះបាទកម្ពុជា2បាទមីយ៉ាន់ម៉ា0បាទសូមពេលវេលាសម្រាប់បន្តិចសិនបាទទស្សនិកជន